2556ត្រូវនៅថ្ងៃទី20ខែមិនិលឆ្នាំ2013នៅវិជ្ជមណ្ឌលបស្សនាធរៈវត្តប្រាំដែតស្រុកសំរោងខេត្តតាកែវអញ្ចឹងវេលានេះគឺជាវេលាដែលលោកជាលោកតាកណ្ណាគ្រប់ផងទាំងអស់យើងវឹកហាត់សំប្រយុទ្ធចូលធ្វើសង្គ្រាមណាហើយសង្គ្រាមលោកជាលោកតាសើសង្គ្រាមមើលមុខអត់ឃើញមិនដឹងតបនៅឯណាហើយឥឡូវនេះយើងបាន3ថ្ងៃហើយអញ្ចឹងពេលវេលាចេះតែទៅមុខអញ្ចឹងធរថាមិនអាចបានទៅមុខដែរនៅលាណាអាត្មាខ្លាចតែតដងចប់ហើយអាត្មាប្រមូលតដងទៅតាមវិញអស់ហើយលោកយាយលោកតាអត់មានសល់តដងអត់សល់ធរអីស្រែហើយពីម្សិលមិញយើងបានសមាទានទុដង7 8ទុដង3ថ្ងៃយើងបាន8ទុដងយើងបានបណ្ឌិតបាទសពតិឯកាបត្តកលុបច្ឆាបង្សកលតេជ័យវរិយថាសន្តតេអញ្ចឹងថ្ងៃនេះយើងគិតបន្ថែមមួយទៀតទៅទុដងព្រោះយើងអត់ប្រមាណថ្ងៃទៀតទេខ្លាចនឹងចប់13អាត្មាគិតថាមួយហ្នឹងគឺដាក់សោសាសោសាសោសាហ្នឹងគឺតដងហ្នឹងគឺកាលណាសមាធិហើយអាស្រ័យនឹង
ទីស្មោសានហើយទីស្មោសានហ្នឹងគឺព្រះសម្មាសម្ពុទ្ធមិនមែនសំដៅលើតែព្រៃទេទីណាក៏ដោយឲ្យតែមានគេយកខ្មោចទៅចោលឬក៏ខ្មោចទៅដុតមានបុគ្គលទៅយំស្រែកដែលជាចិនត្រៃយ៉ាងហោចលោកពោលថាកន្លែងនោះគេយកទៅចោលទៅកប់ទៅដុតទៅកវែងចោលនៅអសុភៈគឺខ្មោចសាកសពហ្នឹងគឺមិនអស់ហួសពី12ឆ្នាំហើយយើងនេះមិនសបោចែកដីសបោភ្នោមិនសូវអីប៉ុន្តែប្រហែលរហូតថ្នាក់អុក្រិតមិនឃើញទេមកទៅព្រោះវាអត់មានអត់មានអសពស្រស់ឥឡូវគិតចេះទៅអសពយើងគ្រប់គ្នាហ្នឹងហើយអសពស្រស់ហ្នឹងចាណាយករមកហ្នឹងអញ្ចឹងហ្នឹងយាយហើយយើងអសពស្រស់ហើយអសពដូចតែគ្នាតាគ្រាន់តែថាយើងមិនទាន់អស់ខ្យល់ដង្ហើមតែតែអស់ខ្យល់ដង្ហើមអសពដូចតែគ្នាមួយគេហៅថាខ្មោចស្លាប់មួយខ្មោចរស់ណាហើយយើងនេះគឺខ្មោចរស់មែនតើមិនក៏និយាយថាខ្មោចរស់ចូលរូបរាងកាយរបស់យើងវាស្លាប់ទៅរាល់ថ្ងៃគ្រាន់តែថាវារសានៃជីវិតអាយុភ្លើងធាតុវិញ្ញាណវាមិនទាន់ឃ្លាតគ្នាណាតែកាលណាអាយុនិងភ្លើងធាតុវិញ្ញាណវាមិនចូលគ្នាអានឹងចែកផ្លូវគ្នាដីទៅដោយដីទឹកទៅដោយទឹកភ្លើងទៅដោយភ្លើងខ្យល់ទៅដោយខ្យល់អានឹងទៅជាអសពមែនតើណាអញ្ចឹងយើងព្រឹកនេះយើងបន្ថែមទៅដងនឹងមួយទៀតទៅហើយព្រំដែននៃទៅដងហ្នឹងគឺក៏បំណងក្នុងការដែលយើងសមាទានកាន់យកមកគោរពប្រតិបត្តិក្នុងកិច្ចជីវិតរបស់ទុដងឲ្យសម្រាប់អប់រំទូលមាននៅសមាធិកិច្ចវិបស្សនាកិច្ចនឹងដោយព្រះសម្មាសម្ពុទ្ធបងលោកឲ្យយើងផ្ដាច់បង់នៅរិគៈដែលកើតឡើងព្រោះអាស្រ័យដំរែកក្នុងខណ្ឌទាំងឡាយ5ឲ្យឃើញសាកសពបុគ្គលដែលស្លាប់ហើយមានសេចក្តីឧបមានិងប្រៀបធៀបខណ្ឌ5របស់ខ្លួនឯងក៏ត្រូវតែស្លាប់ដូចគ្នាគ្រាន់តែឲ្យពិចារណាចិត្តនៅពេលដែលយើងស្ថិតនៅក្នុងទីស្មោសានឲ្យពិចារណាឃើញនៅសង្ខារទាំងឡាយអស់ទៅសូន្យទៅបុគ្គលដែលស្លាប់បុគ្គលនឹងរស់វាជាដំណើរនៃសង្ខារធម៌តែមួយវាក្រាន់តែមុនហើយនឹងក្រោយវិញនិយាយពីរឿងសេចក្តីស្លាប់គឺជាមិនផុតទៅបន្តគ្នាហើយឲ្យទៅឃើញទីស្មោសានហ្នឹងក៏ដូចជាការតាំងទុកក្នុងចិត្តថាខ្លួនឯងអវសានចុងក្រោយហ្នឹងគឺក៏ជាមិនផុតរត់មិនរួចអំពីទីស្មោសានដែលគេត្រូវយកទៅចោលឬក៏ត្រូវយកទៅកប់ទៅដុតទាំងដែរអញ្ចឹងនៅពេលណាអ្នកសមាធិទៅដងការណានសមាធិទៅដងនោះហើយគឺអាស្រ័យនៅនឹងទីស្មោសានឬក៏ទៅរកទីព្រៃដែលគេយកខ្មោចទៅចោលប៉ុន្តែស្រុកយើងនេះអត់មានទេយើងយកខ្មោចទៅចោលគេមិនទុកឲ្យហើមចោលទេគេយកទៅដុតអស់ទៅ
បើមិនចឹងទេគេយកតកប់បើសម័យព្រះអានឹងសបោប្រៃស្មោសានប្រៃដែលសបោតដោយអសពសម្រាប់លោកទុដងយាយទុដងតាទុដងទៅពិចារណាព្រោះសម័យហ្នឹងគេគិតខុសពីសម័យយើងសម័យព្រះមនុស្សគេគិតថាការរស់នៅជីវិតសារោជីវិតមានខ្លឹមសារអាស្រ័យធ្វើបុណ្យធ្វើសេចក្តីល្អកុសលច្រើនអញ្ចឹងខណ្ឌ5បែកឃ្លីទៅស្លាប់ទៅយ៉ាងណាគេយកទៅចោលទៅដុតទៅកប់ឲ្យសត្វក៏គេស៊ីឬក៏ទុកចោលឲ្យវងដង្កូវចោះស៊ីពុកផុយរលួយនៅក្នុងទីប្រៃយ៉ាងណាក៏ដោយគេថាល្អគេអត់យកសូវយកទៅដុតទៅកប់ទេសម័យព្រះហ៎គេយកទៅចោលគេគិតថាសំខាន់គឺវិញ្ញាណទឹកចិត្តដែលអាស្រ័យក្នុងការរស់នៅបានបំពេញបុណ្យកុសលច្រើនស្លាប់ទៅទឹកបដិសន្ធិជាថ្មីរូបរាងកាយដូចជាអង្កត់អស់គេយកទៅដុតទៅកប់អមិនក៏វាគ្មានប្រយោជន៍ដែរអញ្ចឹងគេអត់សូវខ្វល់ពីរូបរាងកាយហ្នឹងឯងហើយសម័យយើងនេះមិនសូវធ្វើបុណ្យទេគិតតែពីខំប្រឹងរកទ្រព្យសម្បត្តិដើម្បីត្រត្រង់ខណ្ឌ5ខែធួនខណ្ឌ5ຕົកសម្រាប់ស្លាប់ទៅគេធ្វើបន់ឲ្យវាទៅមានតម្លៃខ្មោចទៅវិញតែវាផ្ទុយគ្នាលោកយាយណាផ្ទុយគ្នាມັນសូវធ្វើបន់កសាលគេថាបន់កសាលចាំស្លាប់ទៅកូនចៅធ្វើបន់បញ្ជូនឲ្យមានទ្រព្យសម្បត្តិប្រមាណកូនចៅគេធ្វើបន់ទើសទៅឲ្យអ្នកគិតអញ្ចឹងទៅវិញគិតធ្វើម៉េចថែធួនហិចបើចាស់ចាស់ដូចលោកយាយវិញជួងកាលភាកច្រើនមិនសូវរធរទេខ្លាចឈឺមិនហ៊ានអង្គុយសមាធិច្រើនទេខ្លាចមិនស្រួលខ្លួនមិនហ៊ានអត់បាយល្ងាចទេខ្លាចឈឺប៉ណ្ណារោគឈឺនឹងវាមិនមែនមកពីអត់បាយល្ងាចទេមកពីកាន់សិលអង្គុយសមាធិឯណាកើតមកវាស្ពាយពូឈឺមកតាមហើយមែនទេលោកយាយមកលោកយាយណាមឈឺមកប្រាប់អាត្មាមកគ្មានទេជឿគ្រប់តែគ្នាហើយតែមានពូជឈឺហើយមានពូជស្លាប់ហើយហើយពូជស្លាប់ហ្នឹងគឺមានគ្រប់គ្រប់តែគ្នាហ្នឹងអញ្ចឹងយើងឆោតដោយសារអីដោយសារមោហៈអវិជ្ជាភាពងងឹតងងល់នៃការមិនចេះមិនដឹងមិនយល់លហើយវាចេះតែនាំឲ្យយើងវង្វេងហើយនាំឲ្យយើងចំពាក់នាំឲ្យយើងប្រទូសខឹងក្រោតគ្រប់បែបយ៉ាងចឹងទៅយ៉ាថាมันបានស្គាល់សង្ខារធម៌វាមិនទៀងវាមិនមែនជារបស់ខ្លួនវាសិតតែជារបស់ប្រកបដោយទុក្ខអញ្ចឹងយើងធ្វើទៅដងនោះដើម្បីឲ្យចិត្តស្អាតចិត្តបរិសុទ្ធដើម្បីឲ្យចិត្តនឹងវាចុះសុខហើយកាលណាដែលយើងទៅកាន់ទីប្រៃស្មោសានវាបានអីវាបាននៅសੰវេគៈដែលយើងហៅថាសੰវេគោនោះមិនមែនតែអង្គុយសំណោះគោទេណាសੰវេគោហ្នឹងគឺការកក់ស្លប់ចិត្តនៅពេលណាដែលយើងពិចារណាក្នុងធម៌នៅត្រៃលក្ខធម៌ឃើញថាអោណោអ្នកស្លាប់ហ្នឹងក៏មានខណ្ឌ5មានប្តីមានប្រពន្ធមានកូនមានសាច់ញាតិមានផៅសណ្ដានប៉ុន្តែទីបំផុតចុងក្រោយមកដេកក្នុងភ្នោម្នាក់ឯងគេនាំមកចោលម្នាក់ឯងគេយកមកដុតម្នាក់ឯងដុតហើយគេទៅវិញបាត់
គេយកមកកប់ហើយគេពូនផ្លោះហើយគេទៅវិញបាត់នៅម្នាក់ឯងអត់មានប្តីណានៅជាមួយកូនណាប្រពន្ធណានៅជាមួយសាច់ញាតិណានៅជាមួយនៅម្នាក់ឯងនៅម្នាក់ឯងគ្មានគេហើយពិចារណាឃើញថាអោណ៎អាត្មាអញក៏ចង់ដែរតទៅមុខទៀតសង្ខារធម៌មិនទៀងទេកន្លែងហ្នឹងហើយកន្លែងអញដែលគេត្រូវយកមកអញ្ចឹងហ្នឹងលោកយាយនឹងទៅភ្នោហ្នឹងពិចារណាអញ្ចឹងណាអញមើលកន្លែងអញទុកឲ្យហើយកន្លែងណាអញ្ចេះស្រួលមើលកក់កន្លែងទុកឲ្យហើយទៅកន្លែងខ្លាចជាម៉ៅយកអស់ណាលោកយាយមើលរៀបកន្លែងទុកឲ្យហើយហើយអ្នកខ្លះថាអូហើយចាំបាច់រៀបកន្លែងទុកឲ្យហើយអីតិចងាប់ឆាប់វាសំខាន់នឹងរៀបទុកឲ្យហើយងាប់ឆាប់ទេនិយាយងាប់ងាប់ចឹងនិយាយថាអើចាំបាច់និយាយងាប់ងាប់ទៅអីនិយាយស្លាប់ស្លាប់បានអីស្លាប់ងាប់ដូចគ្នាដែរបើគេប្រើពាក្យមួយធ្ងន់ស្រាលស្លាប់ក៏ងាប់ងាប់ក៏ស្លាប់ដូចតែគ្នាដែរអញ្ចឹងនៅពេលណាដែលយើងស្លាប់ទៅសួរថាតើកូនយើងមកនៅជាមួយយើងហ៎ណាលោកយាយអើហើយអត់ទេគិតតែម៉េចឥឡូវហ្នឹងហីគិតតែម៉េចទេម៉េចអូផ្លូវឲ្យហើយអូផ្លូវខ្លួនយើងឲ្យហើយរៀងខ្លួនហើយលេងមិនដឹងម៉េចទេម៉េចចឹងហើយធ្វើម៉េចទៅចុះនឹងហើយអាស្មាឃើញតែឲ្យតែខំដូចតែលោកយាយលោកតាទាំងអស់អញ្ចឹងហ្នឹងរកផ្លូវឃើញហើយឲ្យតែខំប្រឹងគោរពប្រតិបត្តិធម៌រកផ្លូវមិនឃើញហ្មងបើខំអត់បាយសល់តែបាយមកពេលនៅហាលក្តៅល្ងាចនៅព្រៃសម្ោចខំផងក្តៅផងហាវផងហត់ផងប៉ុណ្ណឹងឯងរកផ្លូវមិនឃើញទៀតហ្មងកោតប៉ុន្តែពេលខ្លះវាឃើញមិនទាន់ច្បាស់វាព្រែលព្រែលហ៎វាមិនទាន់ច្បាស់ថាផ្លូវហ្នឹងឬមិនមែនផ្លូវហ្នឹងជួនកាលមើលទៅផ្លូវបែកជា3ជា4ណាលោកយាយណាវាមិនដឹងថាផ្លូវណាប្រកបជាងគេប៉ុន្តែយ៉ាងណាយ៉ាងណាទៅផ្លូវណាទៅសួនតាពៀនកុំឲ្យផ្លូវទៅអបាយភូមិបានហើយផ្លូវវាមានតែ2ទេផ្លូវច្រើនប៉ុណ្ណាក៏ដោយវាមានតកុសលាកុសលាកុសលាអកុសលហ្នឹងមានតែផ្លូវបាផ្លូវបន់ហ្នឹងសំខាន់ត្រង់តាតើយើងដើរផ្លូវណាហើយលោកយាយដើរផ្លូវណាមើលទាំងអស់គ្នាហ្នឹងហ៎ដើរផ្លូវណាអីមានផ្លូវកដាលខែមួយទៀតផ្លូវកដាលផ្លូវអាជាក្រិតហ្នឹងបាបក៏មិនធ្វើបន់ក៏មិនធ្វើអង្គុយហើយផ្លូវបន់ផ្លូវបាបជ្រើមួយណាពេញចិត្តមួយណាស្រឡាញ់មួយណាហើយចាំមិនទៅផ្លូវបាបណាអាត្មាជឿថា120ឬក៏30 40 50 60ឬក៏ឡើងដល់3 400ហើយយើងនេះប្រហែលជា300ជាងមកទៅព្រោះកើតនរថ្ងៃព្រោះថ្ងៃដំបូង200ជាងហើយអញ្ចឹងគ្មាននរណាស្រឡាញ់ផ្លូវបាបទេមែនទេហើយគ្មាននរណាចូលចិត្តប្រព្រឹត្តបាបទេមែនទេហេតុអីបានចង់ធ្វើបាបមិនដើរផ្លូវជាអកុសលមកពីចង់បានសុខ
អញ្ចឹងណាតាដាផ្លូវបាបក៏កើតទុកដាផ្លូវបុណ្យវាបានសុខអញ្ចឹងបើយើងមិនដាផ្លូវបាបទេខំប្រឹងសង្រួមខំប្រឹងប្រតិបត្តិខំប្រឹងរក្សាកាយវិចាចិត្តឲ្យល្អណាលោកយាយណាអាត្មាឃើញក្រុមខ្លះអូខំប្រឹងធ្វើធម៌ណាណាសំសសើរគ្រប់ពេលគ្រប់វេលាសង្រួមណាមិនសូវជជែកមិនសូវលោឡាយទេក្រុមខ្លះសង្រួមនោះសង្រួមពេលខ្លះរុយទុំបក់ផងណាហើយមានខ្លះទៀតដល់ច្រាំងតិចឯងមិនចង់រត់ផងខ្លាចដាច់ធေါ်ណាណាសង្រួមហើយក្រុមខ្លះក៏សង្រួមដែរព្រោះគ្រាន់តែថាមិនទាន់ប្រតិបត្តិត្រូវនៅតែជែកគ្នាខ្លះព្រោះត្រូវមានរឿងពិភាក្សាហើយគិតថ្ងៃណាពិភាក្សាចប់មកទៅអាលងាយកំទាន់ពិភាក្សាគ្នាអីបើពិភាក្សាពិភាក្សាធរអាទៅបានហើយព្រោះអីព្រះលោកថាទីស្ងាត់ប្រៃស្ងាត់តែស្ងាត់កត់សាលាស្ងាត់ប៉ុន្តែបុគ្គលត្រូវជាអ្នកស្ងប់ជាអ្នកបរិបូរទៅដោយភាពស្ងប់កាយស្ងប់វាចាស្ងប់ចិត្តណាព្រះសម្មាសម្ពុទ្ធលោកសម្ដែងនៅក្នុងសតបដ្ឋានមគ្គលោកសម្ដែងអំពីអង្គនយោគាវិចោ3យ៉ាងណាដែលត្រូវអាស្រ័យនឹងលះចោលមិនបានអង្គបីរបស់យោគីវិចរហ្នឹងទី1ព្រះសម្មាសម្ពុទ្ធលោកសម្ដែងណាលោកថាទី1ឧបនិស្សយៈយោគីវិចរទាំងឡាយត្រូវអាស្រ័យក្នុងឧបនិស្ស័យជាមួយគ្រូអាចារ្យបើមិនយល់មិនដឹងទេត្រូវសិក្សាក្នុងសំណាក់គ្រូអាចារ្យជាអចិន្ត្រៃយ៍ត្រូវឧស្សាហ៍សាកសួរត្រូវឧស្សាហ៍គោរពប្រតិបត្តិនឹងអង្គទី1អង្គទី2អរខៈគឺរសាឥន្ទ្រីទាំង6ឲ្យបរិបូរហើយឥន្ទ្រី6ហ្នឹងអាត្មាបានសម្ដែងរួចរាល់ហើយចាំហ៎លោកយាយចាំហ៎ស្អីទៅឥន្ទ្រីណងមកសត្វស្លាបណាធំធំឥន្ទ្រីណាអញ្ចឹងកុំឲ្យឥន្ទ្រីហ្នឹងហើយឆាបលិចឆាបកើតច្រើនពេកចាប់ដាក់ធុងដាក់បានទេអន្ត្រីយើងនេះគឺចក្ខន្ត្រីសោតន្ត្រីខានន្ត្រីជីវន្ត្រីកាយន្ត្រីមនន្ត្រីអន្ត្រីគឺធំភ្នែកទៅជាចំណណាត់កាយចិត្តត្រូវរក្សាឲ្យបរិបូរប្រប្រៃមិនឲ្យចិត្តនឹងចេញតែករង្គត់ទៅតាមទំនើងឯងអញ្ចឹងហើយបានខ្ញុំកណាអាត្មានិយាយដល់ខ្លីថា7ថ្ងៃនេះយើងត្រូវអាស្រ័យដល់អរិយាបទ4ដេកដាឈរអង្គុយនៅក្នុងធម៌សង្រួមជាប់ជានិច្ចប្រតិបត្តិធម៌រៀងៗខ្លួននៅតាមក្រមរៀងៗខ្លួនរក្សាភាពស្ងប់ស្ងាត់រៀងៗខ្លួនព្រោះថាសំឡេងគឺវាជាបដិបកដល់អង្គនៃសមាធិដែលយើងច្រើននិយាយថាសំឡេងជាបដិបកដល់អង្គឈានពាក្យតអង្គឈានគឺចង់សំដៅទៅលើការសម្លឹងអារម្មណ៍
កាលណាឮសំឡេងអ៊ូអច្រើនដោយពួកគណៈជជែកគ្នាឬក៏សំឡេងលេចសំឡេងឯកោទៅវាជាបន្លានោះតែចាក់ដល់ផ្លូវចិត្តយើងមិនអាចតាំងចិត្តឬក៏តម្កល់ចិត្តជាសមាធិបានទេព្រោះអារម្មណ៍យោគីវចរមិនអាចតាន់ផ្ដាច់នៅបញ្ចទ្វារបានទេដែលជាអ្នកគ្រប់ប្រតិបត្តិថ្មីថ្មីអញ្ចឹងមនោទ្វារមិនអាចតោងយកវិធ័យចិត្តក៏មិនអាចប្រព្រឹត្តទៅដោយខ្យល់ដង្ហើមចេញចូលជាមកជាអារម្មណ៍បានទេអញ្ចឹងហើយបានព្រះលោកសម្ដែងថាយោគីវចរនឹងត្រូវរកទីស្ងាត់ដើម្បីអីជួយកាត់បន្ថយនៅភាពច្បោកច្បល់ដល់ពួកគណៈទាំងឡាយដើម្បីជាកិរិយាកំចាត់បង់នៅការរៀងមេចិត្តជាការតាក់តែងនៅអារម្មណ៍ដែលកើតឡើងដោយរូបារម្មណ៍សត្វតិរម្មកន្តិរម្មរសរម្មនិងផលតពីរម្មអារម្មណ៍ទាំង5ហ្នឹងហើយដែលជាការនាំចិត្តរបស់យើងណាឲ្យទៅតោងទាញគិតត្រេះរិះធ្វើចិត្តរបស់យើងឲ្យប្រកបដោយការមឆន្ទៈខ្លះជាបាទៈខ្លះថៃនិមិត្តៈខ្លះអតិចៈបុព្វចៈនិងវិជិកិច្ឆាអញ្ចឹងធ្វើចិត្តយើងមិនឲ្យបរិសុទ្ធទេអញ្ចឹងយើងជាអ្នកស្វែងរកនៅផ្លូវដ៏ត្រង់ត្រូវដល់បរិសុទ្ធអញ្ចឹងយើងត្រូវតែរក្សានៅភាពស្ងប់ស្ងាត់ទាំងអស់គ្នាដើម្បីអីដែលលោកយាយបាននិយាយមិញអញ្ចឹងថាយើងអត់ដើរទេផ្លូវអកុសលដើរតែផ្លូវកុសលស្វែងរកមគ្គផលទៅនិព្វានអញ្ចឹងយើងត្រូវរក្សាលោកយាយណាត្រូវព្យាយាមរក្សានឹងអង្គទី2អរខៈអង្គទី3ឧបនិព័ន្ធៈឧបនិព័ន្ធៈព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាយោគីវចរទាំងឡាយត្រូវអាស្រ័យដល់អរិយា4មានកិរិយាចងចិត្តជាប្រកបដីនៅក្នុងកម្មដ្ឋានណាមួយដែលខ្លួនគាត់បីតោងយកមកជាអរិយអញ្ចឹងយើងសមាធិប្រតិបត្តិទុដងដើម្បីជំរះសិលដើម្បីញ៉ាំងសមាធិចិត្តឲ្យកើតឡើងអញ្ចឹងតើគិតខ្លួនឯងថាតើមកយប់មួយថ្ងៃ24ម៉ោងលើ24ម៉ោងតើចងចិត្តបានប្រមាណដងប្រឡែងចិត្តបានប្រមាណដងអង្គុយធွာបានប្រមាណភ្នែនមិនអង្គុយធွာបានប្រមាណភ្នែនត្រូវជាអ្នកមានការភ្ញាក់រលឹកជាអ្នកដឹងខ្លួនជាប្រកបដីគ្រប់អរិយបទទាំង4ហើយបើលោកសម្ដែងនៅក្នុងមហាសតិប្បដ្ឋានសូត្រទៀតលោកថាយោគីវចរដែលចម្រើននៅអាណាបាណសតិកម្មដ្ឋានចម្រើននៅកាយក្នុងកាយឲ្យឃើញនៅខ្យល់ដង្ហើមចេញចូលត្រឹមតែខ្យល់នោះជាអ្នកមានស្មារតីជាអ្នកដឹងខ្លួនគ្រប់អរិយបទទាំង4ជាប្រកបដីណាស្រ័យដែលអរិយបទទាំង4អាត្មាមើលទៅជាដើមមើលតាមក្រមទៅអរិយបទ4ទៅមិនសូវឃើញចងចិត្តប្រមាណទេចងតាំងអង្គុយចេញតែពីអង្គុយទៅគ្មានលោកយាយណាចងលោកតាណាចងប្រឡែងកោស៊ីស្មៅស៊ីសណាប់សតូងគេអត់ហើយអញ្ចឹងឯងលោកយាយនេះត្រង់ហើយដែលជាចំណុចខ្វះខាតអញ្ចឹងត្រូវព្យាយាមរសាឡើងវិញលោកយាយណាដើម្បីអីឲ្យបានសម្រាប់ធរដើម្បីឲ្យរួចចាក់ទុកដើម្បីឲ្យបានសេចក្តីសុខហើយ7ថ្ងៃនឹងឲ្យបានស្គាល់ថាតើអ្វីទៅជាធរធរពិតធរមែនអញ្ចឹងខំប្រឹងគ្រប់ប្រតិបត្តិទាំងអស់គ្នានៅលោកយាយណាយើងកំគិតថាធ្វើតដងគ្រាន់តែធ្វើយកឧបនិស្ស័យគ្រាន់តែធ្វើអង្គឯងឯងកំគិតអញ្ចឹងធ្វើលេងលេងការធរមែនទេណាណាយេខំប្រឹងប្រតិបត្តិខ្មិចបើខ្មិចបើ
រៀងរៀងខ្លួនទៅហើយព្យាយាមប្រតិបត្តិរៀងរៀងខ្លួនចងចិត្តរៀងរៀងខ្លួនហើយអាត្មាថាមួយថ្ងៃធ្វើម៉េចបាន7ដង7ភ្នែនបានអត់ទេគ្រប់គ្នាបានទេអូបានអស់ហើយសង្ស័យលើសទៀតមកទៅបានស្ងាត់ចឹងហាបាន7ភ្នែនណែអូអត់ទេហើយធ្វើម៉េចទៅចង់អញ្ចឹងត្រូវធ្វើម៉េចឲ្យបាន7ភ្នែនលោកយាយណាព្រោះអីចិត្តយើងកាលណាដែលយើងមិនគៀបសង្កត់វាឲ្យណាស់ទេវាអត់ស្ងប់ទេហើយកាលណាដែលយើងມັນក្រៀកវាឲ្យណាស់ទេវាដើរលេងច្រើនណាចិត្តហ្នឹងវាគេហៅថាវាសារីវាទំនើងហ៎វាចេះតែដើរលិចដើរកាត់វិលលិចវិលកោតអញ្ចឹងវាទាញយើងឲ្យវង្វេងវង្វាន់ឲ្យហើយបើយើងមិនចង់ចិត្តយើងគ្រប់ឥរិយាបថទាំង4ទេយើងមិនអាចរសារចិត្តឲ្យបានសុខបានស្ងប់ទេអញ្ចឹងត្រូវព្យាយាមទាំងអស់គ្នាតែព្យាយាមរសារចិត្តឲ្យបានមាំទាំកាលណាយកគេវិចារប្រកបដល់អង្គធម៌3នឹងបានលោកយាយលោកតាទៀងនឹងបាននៅធម៌ទៀងនឹងសម្រេចនៅមគ្គនឹងផលទៀងនឹងបានដល់នៅសេចក្តីសុខទៀងនឹងបាននៅឧបនិស្ស័យសម្រេចនៅមគ្គនឹងផលទៀងនឹងបានទៅនិព្វានដល់បានទេលោកយាយអូបានអស់ហើយស្ងាត់ឈឹងណាបានហើយបានច្រើនណាអញ្ចឹងឥឡូវនេះយើងសមាទានទៅដំបែរមុខទៅពុទ្ធបដិមាទាំងអស់គ្នាណាយើងសមាទានទុដងហើយហើយព្រោះម៉ោងក៏ច្រើនហើយមកពិបាកម៉ោង5ហើយអញ្ចឹងទុដងយើងខាងសកលយើងដាក់តេជ័យវិរិកង្កៈយើងដាក់យថាសន្តតេកង្កៈយើងដាក់យើងនៅរសាតដង5ជាប្រកដីហើយយើងនឹងបន្ថែមតដង1ទៀតអញ្ចឹងតដងដែលយើងថែមថ្ងៃនេះគឺសោសាអញ្ចឹងយើងតាំងអ្នកមោទាំងអស់គ្នាអ្នកមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសាភគវតោសមាទិយាមេទុតិយំពេបន្តបាតិកង្កំសមាទិយាមេ
តតយំពេបញ្ញបាតកង្កាំងសមាទិយាមិវាយកុំម្ដងសัพពទានចារិកង្កាំងសមាទិយាមិទុតិយំពេសัพពទានចារិកង្កាំងសមាទិយាមិតតិយំពេសัพពទានចារិកង្កាំងសមាទិយាមិស្វាគមន៍ម្ដងឯកាសនិកង្កាំងសមាទិយាមិទុតិយំពេឯកាសនិកង្កាំងសមាទិយាមិតតិយំពេឯកាសនិកង្កាំងសមាទិយាមិស្វាគមន៍ម្ដងបតតបណ្ឌិកង្កាំងសមាទិយាមិទុតិយំពេបតតបណ្ឌិកង្កាំងសមាទិយាមិតតិយំពេបតតបណ្ឌិកង្កាំងសមាទិយាមិវាយកុំម្ដងខលុបច្ឆាផតតិកង្កាំងសមាទិយាមិទុតិយំពេខលុបច្ឆាផតតិកង្កាំងសមាទិយាមិតតិយំពេខលុបច្ឆាផតតិកង្កាំងសមាទិយាមិបាច់ក៏ម្ដងនឹងម្ដងប្រាំដែលយើងសាររាល់ថ្ងៃដល់ថ្ងៃចប់តកតងទៅលើបណិបាតបដិសញ្ញុតឥឡូវយើងថែមបែកខាងសេនាសនៈមួយតកតិនទៅលើយថាសន្តតិកង្កៈចឹងចាំថាតាមបន្តយតហាសន្តតិកង្កាំងអើច្រឡំច្រឡំច្រឡំពីម្សិលមិញភាសាកសែតក្រោយហ្មងទៅមុខហើយហ្នឹងសោសានិកង្កាំងសមាទិយាមេទុតិយំពេសោសានិកង្កាំងសមាទិយាមេតតិយំពេសោសានិកង្កាំងសមាទិយាមេណាស់ថ្វាយគុំបីដងបញ្ចប់អញ្ចឹងថ្ងៃនេះយើងបន្ថែមសោសាសោសាហ្នឹងគឺពីព្រឹកហ្នឹងយើងក្រោយពីយើងចាប់កិច្ចពីព្រឹកហ្នឹងទៅយើងដើររកទីស្មោសានទីភ្នោខ្មោចក៏ដោយចែកដីក៏ដោយណាហើយមើលកន្លែងណាដែលគេទឹមកប់ខ្មោចថ្មីថ្មីអានឹងបាន
បានអានិសង្ឃច្រើនណាលោកយាយណាកំទោអាណាដែលគេបោះចោលយូរហើយហ្នឹងមិនសូវបានបន់ប្រមាណទេអាហ្នឹងបានមុខទុកមិនសូវបានច្រើនទេមើលណាថ្មីថ្មីហើយនៅមជ្ឈមណ្ឌលយើងមានទេកន្លែងភ្នោគេកប់ថ្មីថ្មីអូមានខ្លះដែរដើរថ្ងៃហ្នឹងដើររោគទីស្មោសានកន្លែងគេកប់ខ្មោចកន្លែងគេដុតខ្មោចហើយទៅពិចារណានៅធម៌នៅកន្លែងហ្នឹងហើយបដិបត្តិសមាធិនៅហ្នឹងបានទេលោកយាយហ្នឹងហើយគឺយើងអាស្រ័យអាត្មាថាងេកវិញចង់ទៅនាំគ្នាសម្រាប់នៅទីស្មោសានណាបាទនឹកឃើញថាលោកយាយមួយថ្ងៃពេញហ្នឹងកន្លែងទៅរកដើរបាំងស្គលហ្នឹងរយជើងអត់ហើយហើយប្រកាសណាក៏ប៉ងមិនដើរបាំងស្គលនិមន្តបាំងស្គលបានអីខ្លះទេណាមិនបានអីខ្លះដល់បានជាពរដែរអីសំណាងណាទេវតាទម្លាក់ចពោវាលើមេឃមកទៅតន្តងសក់សក់សាចពោបានណាខ្លាំងអត់ទេបនទុដងល្អលោកយាយគេថាបនខ្ពស់បនជាបនដ៏ប្រសើរជាផៅពងរបស់អរិយបុគ្គលគឺឲ្យតែយើងត្រត្រង់បានគឺมันចេះអីទេលោកយាយគឺតែងតែបាននៅសេចក្តីសុខមនុស្សទេវតាគេថែរក្សាដូចយើងហោងាយចឹងបើនិយាយពីចង្ហាន់បណ្ឌិតបានហូបមិនទាំងអស់ផងទេមែនទេលោកយាយណាពុទ្ធបរិស័ទគេយកមករាប់បាតប្រគេននឹងជូនមែនតែយកអស់ផងនឹងដោយសារបន់ទុដងហើយទៅណាមកណាទេវតាក៏គេបីបាច់ថែរក្សាដែរអញ្ចឹងហើយបានសំខាន់ទៅព្រៃនមស្ការនឹងសូត្រផ្សាយមេត្តាដល់ពពួកសត្វដល់ពពួកទេវតាផងកុំទៅដល់ព្រៃមិនទាន់ឮមាត់ឲ្យទៅអូដូចឃ្មុំចេញពីសំបុកស្រេចហើយយកឃ្មុំចេញមកមែនទែនរត់ព្រៀតណាណាអត់ទេណាសម័យព្រះមានណាលោកយាយក្នុងកពីអាត្មាធ្លាប់សិក្សាវិខសង់ទៅព្រៃអត់គិតពីរឿងធ្វើទៅដងអត់គិតពីរឿងធ្វើសមាធិអីទៅគល់ឈើទៅអាស្រ័យព្រៃគិតទៅពីទៅចែកគ្នាឯងទេរឆានកថាខ្លះអីខ្លះប្រងព្រៀតពេញតែហ្នឹងទេវតាគេខឹងណាលោកយាយទេវតាគេខឹងគេថាសមណៈសក្យៈបុត្រមកអាស្រ័យនៅនឹងព្រៃមកអាស្រ័យនៅនឹងដើមឈើរបស់យើងហើយធ្វើឲ្យយើងរវល់ឡើងនឹងចុះហើយមិនគិតប្រតិបត្តិធម៌គិតតែពីនិយាយទេរឆានកថាផ្ទេះផ្ដាំពេលខ្លះពួកទេវតាគេរោរឿងជួនកាលគេនិមិត្តធ្វើជាអសុរកាយធ្វើជាខ្មោចធ្វើជាអីបលាចយើងហ្នឹងទៅជួនកាលទៅធ្វើជាវិការៈផ្សេងផ្សេងឲ្យយើងនៅមិនសុខឲ្យយើងនៅមិនស្រួលណាអត់ស្រួលទេលោកយាយណាព្រោះអីដើមឈើមួយមួយសិនមានអរុគទេវតាថែរក្សាហើយយើងមកទៅអត់ខំប្រឹងសង្រួមប្រតិបត្តិធម៌ទេទេវតាគេមិនសូវសប្បាយចិត្តទេណាគេមិនសូវសប្បាយចិត្តទេ
អញ្ចឹងយើងខំប្រឹងប្រតិបត្តិធម៌ឲ្យផ្សាយមេត្តាដល់ទេវតាដល់សព្វសត្វទាំងអស់ផងហើយតែកន្លែងណាដែលយើងមិនផ្សាយមេត្តាទៅទេអូសបោសបោបញ្ហាកន្លែងហ្នឹងអង្គុយក៏មិនសុខអង្គុយក៏មិនស្រួលព្រួយយើងវាអត់មានចិត្តជាសមាធិក្នុងពេលហ្នឹងហើយមានពេលខ្លះវិខោសង្ឃរត់ចោលព្រៃទៅរកព្រះប្រាប់លោកថាមកពីវិខោឯងទៅព្រៃមិនគិតប្រតិបត្តិធម៌គិតតែពីជជែកគ្នាទេរឆានកថាអញ្ចឹងយើងក៏ចង់ណាស់លោកយាយណាណាអាត្មាថាធ្វើម៉េចយើងខំប្រឹងប្រតិបត្តិរៀងខ្លួនតាមក្រមទៅណាដល់ពេលទៅជុំគ្នាទៅនមស្ការហើយគ្រូធម្មមេចាពយលទៅពយលហើយនាំគ្នាសមាធិដោយស្ងប់ស្ងាត់ទៅដល់ម៉ោងណាដែលត្រូវបកធម៌ឬក៏ត្រូវមើលលោកយាយណាក្រៃលើជាប់ធម៌ព្រោះអាត្មាឃើញក្រមខ្លះមានលោកយាយខ្លះជាប់ខ្យល់មិនមែនជាប់ធម៌ទេជាប់ខ្យល់យល់រឿងជាប់ធွာជាប់ខ្យល់ទេវាខុសគ្នាអ្នកដែលជាប់ធွာគេអង្គុយកើធွာបានសេចក្តីសុខស្ងប់របស់គេនៅនឹងមួយកន្លែងហើយអ្នកដែលជាប់ខ្យល់អង្គុយតែត្រាក់តែត្រើកតែត្រាក់តែត្រើកនៅនោះណាជាប់ខ្យល់ហើយតែគ្រូធម្មមេចាតាមក្រមវត្តមើលនៅនឹងឯងតើតើតតតើតតនៅនោះឯងអញ្ចឹងជួយប៉ាប់ជួយដោះឲ្យវិធីដោះខ្យល់ហើយខ្យល់ហ្នឹងมันពិបាកទេតតតតើកតតតតើកហ្នឹងមកពីលោកយាយហ្នឹងព្រមបទូវល់ខ្យល់ហ្នឹងជាតែសពវាសពវាយូរយូរវាកាន់តែតឹងទៅណែនទៅវាយោគអីលោកយាយជាតែទុកកុំទុកប្រឡែងបដោយវាទៅឲ្យវាកើតដោយសភាវៈវាទៅយើងកុំបង្កប់បញ្ជាវាកុំប្រឹងកុំទប់អីវាកើតក៏របស់វារលត់ទៅក៏របស់វាទេយើងមានតួនាទីកតបកិច្ចអង្គុយសម្លឹងមើលវាកើតហើយរលត់ទៅហើយយើងអត់ដឹងចុងកាលជាអង្គុយភ័យអង្គុយប្រឹងអង្គុយទប់ទៅព្រិចគិតព្រឿងខ្យល់ចេញចូលអស់ហើយដល់អញ្ចឹងទៅមកភ្នែកហ្នឹងគិតទៅពីតត្រាក់តត្រើកហ្នឹងពេលខ្លោលើតាថាលោកគ្រូឲ្យខំប្រឹងទ្រាំទៅទ្រាំទៅយូរយូរបន្តិចផុតទៅអូខំទ្រាំមែនទែនខំទ្រាំដល់បែកញើសពេញខ្លួនអីអញ្ចឹងណាលោកយាយទ្រាំម៉ែឡាញ័រជង្គង់អោះថាចុះថាទ្រាំទៅរួចខ្លួនទ្រាំទៅតិចទៀតវារលត់ប៉ុនវាមិនរលត់ណាមិនមែនឲ្យទ្រាំឈឺអញ្ចឹងទេឲ្យទ្រាំនឹងឲ្យទ្រាំអីគឺធ្វើចិត្តធ្វើអារម្មណ៍នឹងកុំគិតពីរឿងឈឺកុំទុកកុំប្រឹងបដោយវាប្រឡែងវាទៅដាក់ចិត្តក្នុងទ្រូងក្នុងពោះសម្លឹងមើលតែខ្យល់ឡើងនឹងចុះចេញនឹងចូលក្នុងកាយតែប៉ុណ្្នឹងទៅយូរយូរបានវាស្ងប់ទៅអាហ្នឹងហើយគេហៅថាព្យាយាមប្រឹងប្រតិបត្តិឲ្យវារលត់មិនមែនខំប្រឹងទុកខំប្រឹងឈឺទេលោកយាយណាណាប់បានទេលោកយាយណាលោកយាយជាប់ខ្យល់ទី3មិនតាន់ទៅណារួចហ្នឹងមែនថាធំមកខ្ញុំធំប៉ុន្តែផ្នែកណាក៏ធ្វើមុខជួហួយណែធំដាក់ចុះមកធ្វើមុខជួហួយជើងកាកំពុងអង្គុយនឹងមុខឲ្យជួណែជួងកាលវាឈឺមែនតើនឹងចាំវាចង់ជ្រួញចូលគ្នាទៅវាឈឺពេកភ្លេចគិតរឿងធំហើយពេលហ្នឹងគិតតែឈឺណាស់ឈឺណាស់ចុកណាស់អើយដល់ម៉ោងហើយនៅអានឹងអង្គុយទន្ទិញរឿងដល់ម៉ោងវិញហើយគ្មានគិតរឿងធំហ្នឹងវាផុតទៅនៅទេកត្តាតែម៉េចដល់ម៉ោងឥឡូវហើយដាក់ឥឡូវហើយ
គេតែប៉ុណ្ណឹងអញ្ចឹងត្រូវរៀនដោះចិត្តមិនមែនឲ្យអង្គុយទ្រាំចុកទ្រាំឈឺទេដល់បានទេលោកយាយទាំងអស់គ្នាហ្នឹងណាហ្នឹងហើយហើយសំខាន់ជាងគេហ្នឹងគឺរឿងស្ងប់ស្ងាត់ហើយព្យាយាមប្រតិបត្តិឲ្យបានច្រើនណាកាលណាប្រតិបត្តិបានច្រើនធម៌ហ្នឹងឆាប់កោតទេអត់ប្រាកដទេខ្លាចតែយើងមិនប្រតិបត្តិឲ្យដល់ហើយធម៌ហ្នឹងបើតាមសិលឹងមើលតែឆាប់កោតឬអាត្មាខ្ញុំកណាប្រគេនជាងថាអង្គុយធ្វើម៉េចបាន1ម៉ោងយ៉ាងតិចបំផុតទៅ1ម៉ោង30នាទីទៅ2ម៉ោងអីនោះបាត់បានចិត្តស្ងប់លោកយាយគិតមើលបើគ្រាន់តែរៀបចំក្រាលកាទេលរៀបចំលើកភ្នែនរៀបចំថ្មិចភ្នែករៀបចំប្រមូលចិត្តនឹងវាអស់5 10នាទីដល់ហើយមែនទេអោខំប្រឹងប្រមូលចិត្តទាញចិត្តតម្រាំតារសាចិត្តបានបន្តិចមកទាញមកដឹងខ្យល់បន្តិចអស់5 10នាទីទៀត30នាទីបាត់អោខំប្រឹងក៏ខ្យល់រៀងឡើងបន្តិចចុកចាប់បន្តិចទៅមិនស្រួលទេថា15នាទីទៀតចុះឈឺជើងទៅមួយឯងដាក់ចុះបានតែប៉ុណ្្នឹងឃើញទេអញ្ចឹងបានអត់ទៅមុខអញ្ចឹងត្រូវអង្គុយឲ្យបានច្រើនកុំឆាប់ដាក់ពេកអង្គុយឲ្យបានច្រើនហើយខ្ញុំកណាអាត្មាឃើញក្រុមខ្លះល្អអង្គុយធ្វើបានច្រើនហើយអង្គុយស្ងប់ស្ងាត់ល្អមានជួរមានបន្ទាត់ល្អអង្គុយមានរបៀបរៀបរយល្អហើយពួកអាត្មាដើរមើលជាមួយបងហុលសុគាដើរថតណាអង្គុយស្រួលមិនស្រួលដេកដេកថតទាំងអស់ណាអង្គុយធွာខ្លះណាមិនអង្គុយធွာខ្លះនោះមើលក្នុងកាមេរ៉ាឃើញទាំងអស់លោកយាយខ្លះអត់ដឹងខ្លួនទេជិះមើលថ្ងៃណាយកចាក់ឲ្យប្រចាំងខ្មាស់គេម្ដងណាណាតែមិនអង្គុយធွာទេជិះមើលខ្មាស់គេហើយនោះប្រាប់ទៅហើយព្រោះតែស្ងាត់ស្ងាត់លបទៅមិនឲ្យដឹងទេណាតែជែកគ្នាខ្លះណាមិនអង្គុយធွာខ្លះណាអង្គុយខ្លះឃើញទាំងអស់ចុះយើងមានរាដាដូចព្រះឯណាមានញៀនឯណាទៅធ្វើយាយណាអង្គុយធွာអង្គុយធွာចាំមានកាមេរ៉ាហ្នឹងហើយផ្ដិតយកដល់មកអញ្ចឹងហ្នឹងលោកយាយណាថ្ងៃណាមួយធ្វើនេះហើយស្ញើមកហើយស្ញើមកចាក់មណ្ឌលហើយឲ្យមើលហើយប្រយ័ត្នមានរូបក្នុងហ្នឹងអូលោកយាយកហ្នឹងអូយគេធ្វើតដងលាន់ឯកទៅពីដេកហើយលោកយាយនោះដឹងស្អីទេវើយគេអង្គុយធွာលាន់គេទៅជជែកគ្នាអូខ្មាស់គេល្អចៃរឿងនេះអាត្មាមិនដឹងទេប្រាប់ទៅហើយទេណាអូយមកលោកតានោះក៏ទៅបិឈរជង្គង់ឆ្កាដៃឆ្កាជើងនឹងស្អីលោកទេអូខ្មាស់គេល្អចៃប្រយ័ត្នណាលោកតាក៏ណាមិនដឹងហើយបាច់ម៉ាយតាក់តងវងសុគីហើយទៅក៏មកថតអញ្ចឹងឯងហើយខ្ញុំក៏ណាអាត្មាដល់ថតទាំងអស់ទៅដើម្បីចាក់ឲ្យមើលណាអញ្ចឹងយើងសង្រួមណាយើងសង្រួមបានវាបានអីយើងកាលណាឃើញទៅយើងបានការជ្រះថ្លាហើយអ្នកដែលគេមិនទាន់ជ្រះថ្លាគេឃើញយើងប្រតិបត្តិល្អគេជ្រះថ្លាលោកយាយហើយវាប៉ះយាយទៅដងតាទៅដងគិតដល់ពីឲ្យវាយតែចែកគ្នាគេថាអូយដឹងតែដងស្អីទេមើលទៅអង្គុយតែចែកតែគ្នាដូចពួកប្រមឹកអញ្ចឹងឲ្យតែចុំគ្នាឡើងឲ្យវ៉ែចុំគ្នាឡើងឲ្យវ៉ែដូចខ្លែមស្រាអញ្ចឹងឯងអាហ្នឹងខ្មាស់គេឃើញទៅគេអត់ជ្រះថ្លាលោកយាយលោកតាអញ្ចឹងយើងប្រយ័ត្នទាំងអស់គ្នាណាប្រយ័ត្ន
អញ្ចឹងត្រូវចេះរសាចិត្តរបស់យើងណាមួយជីវិតប្រតិបត្តិរបស់យើងផងការសង្រួមនឹងអញ្ចឹងយើងព្យាយាមគ្រប់ប្រតិបត្តិទាំងអស់គ្នាហើយឥឡូវហ្នឹងយើងលើកភ្នែនឡើងទៅកុំឲ្យខាតពេលវេលាសល់ពេលសម្រាប់ប្រតិបត្តិធម៌ហើយយើងនឹងដើរចង្ក្រមនៅពេលបន្តិចទៀតណាបន្តិចទៀតយើងដើរចង្ក្រមអញ្ចឹងលើកភ្នែនទាំងអស់គ្នាដោយស្ងប់ស្ងាត់ណាតោងយកនៅសមថកិច្ចយើងមកប្រតិបត្តិទាំងអស់គ្នាហើយយើងជាទូទៅឃើញថាលោកយាយលោកតាបកណ្ណាទាំងអស់គឺក្នុងការចម្រើនហ្នឹងគឺភាគច្រើនគឺយើងចម្រើននៅក្នុងអានាបាណសតិកម្មដ្ឋានហើយលោកយាយលោកតាដែលបានចម្រើនរហូតដល់កសិនក្តីអសុខក្តីឬក៏កាយកតាសតិក្តីយើងគិតកម្មដ្ឋាននេះរៀងៗខ្លួនទៅណាអ្នកចម្រើនអាណាបាណសតិគិតទៅពីខ្យល់ចេញដឹងចូលដឹងទៅណាដឹងទៅពីរឿងខ្យល់ចេញខ្យល់ចូលមកជាអារម្មណ៍ហើយអ្នកដែលមានការប្រតិបត្តិអសពកម្មឋានក្តីគិតទៅពីឧត្តមាទកੰងអសពហើមផោងអីចឹងទៅធ្វើការបរិកម្មទៅរកនៅនិមិត្តដែលកើតឡើងដោយបរិកម្មនិមិត្តឧកហៈនិមិត្តបដិភិកៈនិមិត្តឲ្យឃើញនៅអសពប្រកបច្បាស់ដោយមโนទ្វាទ្វានៃចិត្តកំណត់យកតោងយកមកជាអារម្មណ៍ក្នុងការចម្រើនអ្នកចម្រើនកាយកតាសតិក៏ចង់ដែរគិតតែពរឿងសក់រោមកញ្ចក់ថ្មិញស្បែកទៅចម្រើនទៅអនុលោមបដិលោមទៅយកមួយម្ដងមកគេសាសក់គេសាសក់អញ្ចឹងទៅគិតរៀងរៀងខ្លួនទៅណាណាហើយអ្នកចម្រើនកម្មដ្ឋានណាតោងយកកម្មដ្ឋានហ្នឹងមកជាអារម្មណ៍កុំឲ្យច្រឡំគ្នាព្រោះអារម្មណ៍របស់យើងមិនអាចខោងយកអារម្មណ៍នេះបន្តិចអារម្មណ៍នោះបន្តិចបានទេវិធ័យចិត្តរបស់យើងគឺត្រូវតោងយកនៅធម៌យកមកជាទីតាំងតែមួយមួយទេការតាក់តែងគងចិត្តគងអារម្មណ៍ឡើងក្នុងការគិតក្នុងការត្រិះរិះប្រកបដោយយោនិសោមនសិការៈហ្នឹងគឺធ្វើម៉េចឲ្យមានតែកម្មដ្ឋានមួយមួយជាទីតាំងជាគ្រឿងតោងរបស់ចិត្តមិនឲ្យទៅគិតនេះបន្តិចទៅគិតនោះបន្តិចហើយជាទូទៅការគោរពប្រតិបត្តិធម៌ពេលព្រឹកគឺស្រួលណាពេលព្រឹកគឺស្រួលព្រោះអីតិចឆាប់កើតធម៌ណាស្រួលមកវាអត់សូវមានទុក្ខវេទនាព្រោះយើងទៅងើបពីដំណេកលះហើយសង្ខារចិត្តរបស់យើងវាអត់តាន់តាក់តែងវាមិនទាន់បញ្ញាទ្វារនឹងវាមិនទាន់ប៉ះផ្ទប់នៅអារម្មណ៍ឲ្យច្រើនទេអញ្ចឹងវិធ័យចិត្តរបស់យើងគឺមានការស្អាតល្អណាស់ងាយគ្រប់គ្រងចិត្តបានម្យ៉ាងទៀតទៀបភ្លឺនឹងគឺតែងតែមានភាពត្រជាក់ស្រួលអង្គុយទៅមិនសូវមានភាពចុកចាប់វេទនាអីទេស្រួលណាស់ហ្នឹងហើយចិត្តភ្លឺនឹងប៉ុន្តែល្ងុយក៏ស្រួលដែរណាចិត្តភ្លឺនឹងល្ងុយដេកនឹងក៏ស្រួលដែរប៉ុន្តែយើងខំប្រឹងប្រតិបត្តិការធម៌ណាស្រួលអង្គុយអត់ប្របាយទេមួយម៉ោងមួយម៉ោងពីរម៉ោងអង្គុយស្រួលចិត្តភ្លឺអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកបានសម្ដែងថាសត្វទាំងឡាយដែលត្រាស់ដឹងនូវមគ្គផលដ៏ច្រើនគឺទៀបភ្លឺអញ្ចឹងហើយបានពុទ្ធកិច្ចរបស់ព្រះលោកយាយលោកតាគិតមើលពុទ្ធកិច្ចរបស់ព្រះអង្គ45ឆ្នាំហ្នឹងព្រះអង្គបំពេញនៅពុទ្ធកិច្ច5យ៉ាងគឺពេលព្រឹកព្រះអង្គលោកយាងគោចរបណ្ឌិតបាន
វេលារសៀលសំដែងធម៌ប្រោះពុតរបស់រិស័តលាប្រលប់ឲ្យអាវាដល់ដល់ភិក្ខុភិក្ខុនៃវេលារាត្រីកណ្ដាលអាត្រិតព្រះអង្គដោះបាសនាទេវតានេះដល់តែពេលបច្ចុប្បន្នសម័យទៀបភ្លឺនេះដែលយើងកំណត់ថាម៉ោង3ម៉ោង4 5 6ហ្នឹងគឺព្រះសម្មាសម្ពុទ្ធលោកប្រមាលមើលនៅនិស័យសត្វតើតើសត្វណាគប្បីដល់ការត្រាស់ដឹងធម៌សត្វណាដែលមិនគប្បីត្រាស់ដឹងធម៌សត្វណាដែលគួរព្រះអង្គទៅប្រោះសត្វណាដែលគួរឲ្យសាវកទៅប្រោះសត្វណាគួរទៅបណ្ដោះនិស័យសត្វណាគួរទៅចម្លងឲ្យរួចចាក់ទុកនេះព្រះអង្គលោកតែងតែប្រមាលមើលនៅឧបនិស័យដោយសណាញ់ញាណរបស់ព្រះអង្គនៅពេលដែលទៀបភ្លឺហ្នឹងអញ្ចឹងលោកយាយលោកតាដែលកំពុងប្រតិបត្តិព្រះធម៌ទាំងអស់គ្នាហ្នឹងអនាគតទៅសត្វចូលសណាញ់ព្រះហើយមានសណាញ់យើងឧបមាថាសណាញ់យើងបង់ជាប់ត្រីប៉ុន្តែសណាញ់ញាណព្រះនេះជាប់យើងយកទៅនៅពៀនណាលោកយាយណាណាជាប់ទៅនៅពៀនលោកយាយខំប្រឹងប្រតិបត្តិធម៌នេះជាឧបនិស័យសីលោបនិស័យភាវនោបនិស័យហើយសិលជាឧបនិស័យភាវនាជាឧបនិស័យទាំងហ្នឹងសម្រាប់នាំយើងទៅរកភាពសុខសានភាពអមតៈឋានដល់ប្រកបមួយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាជាអេកន្តបរមសុខសុខក្នុងព្រះនិព្វានដែលជាសុខដ៏ឯសុខគ្មានគូប្រៀបនិព្វាននឹងបរមង្គសុខខាងព្រះនិព្វានគឺជាសេចក្តីសុខយ៉ាងក្រៃលែងរកសេចក្តីសុខដតីមកប្រៀបនឹងព្រះនិព្វានមិនបានឡើយនិព្វាននៅឯណានិព្វានព្រះសម្មាសម្ពុទ្ធសម្ដែងថាគឺក្នុងការអស់នៅឧបាទាននិព្វានអស់នៅតណ្ហានិព្វានអស់នៅអវិជ្ជានេះគឺជានិព្វានដែលយើងត្រូវបាននៅសេចក្តីសុខស្ងប់ស្ងប់ទាំងបច្ចុប្បន្នរហូតដល់ទៅកាន់អមតៈឋានជាកំហិតអញ្ចឹងហើយយើងត្រូវសន្សំនៅឧបនិស្ស័យរបស់យើងឲ្យច្រើនឡើងខំប្រឹងចម្រើនឲ្យច្រើនឡើងកុំគិតពីរឿងម៉ោងច្រើនកុំគិតពីការនឿយហត់ធ្វើម៉េចគិតតែម្យ៉ាងដូចខ្ញុំកណាអាត្មាប្រកេតយើងធ្វើម៉េចឲ្យតែបានធម៌ធ្វើម៉េចឲ្យតែបានកុសលអ្វីផ្សេងពីនឹងកុំគិតកុំខ្វល់ព្រោះយើងគិតខ្វល់ក៏វាគ្មានបានប្រយោជន៍អីដែរវាបានតែគិតបានតែលំបាកចិត្តបានតែរំពិលធ្វើឲ្យអារម្មណ៍របស់យើងសោយសោកខ្សឹបខ្សួលព្រះសម្មាសម្ពុទ្ធលោកបានពោលថាសង្សារជាតិទាំងឡាយមានកិរិយាអន្តរទៅដល់អំណាចនៃលោភៈទោសៈមោហៈដែលជាវិលនាំសត្វឲ្យសោយសោកប្រកបទៅដោយសេចក្តីទុក្ខមិនចេះចប់មិនចេះហើយទេកិរិយាដែលវិលកើតវិលចាស់វិលឈឺវិលស្លាប់រោគទីបំផុតគ្មានសេចក្តីទុក្ខក៏ជាប៉ុនប្រមាណសេចក្តីសុខស្ទើរតែមិនមាននៅក្នុងជីវិតរបស់សត្វលោកប៉ុន្តែសត្វទាំងឡាយដែលប្រកបដោយអវិជ្ជាប្រកបដោយមោហៈមហន្តការរួមរិតដានដិតជាប់ចិត្តក្នុងកាយាមិនបានឃើញថាសេចក្តីទុក្ខកើតមានទេតែងតែប្រកបទៅដោយភាពរីករាយកកាយភ្លឺភ្លើនវង្វេងវង្វាន់ទៀបដូចជាសត្វមមាញដែលមិនស្គាល់ភ្លើងកាលណាឃើញភ្លើងហើយសម្គាល់ថាជារបស់ល្អគួរលេងគួរសប្បាយទីបំផុតក៏ត្រូវអស់ទៅសូនទៅខ្សិនខ្សៃស្លាប់ត្រូវភ្លើងប្រឡាយគ្មានសល់មួយយ៉ាងណាឆាជីវិតរបស់យើងប្រកបដោយអវិជ្ជាមានតណ្ហាជាខ្សែរុំចងជុំរួមរិតជាចំណងដ៏ធំដែលសត្វទាំងឡាយមិនអាចនឹងងាយនឹងកាត់បាន
នាំយើងឲ្យសោយសោកខ្សឹកខ្សួលនាំយើងឲ្យការຕົកមានការធុញធប់ចម្ពាក់មានសេចក្តីលោភលន់មានការប្រទុះមានការបៀតបៀនឬក៏សេចក្តីវង្វេងទាំងឡាយដែលប្រកបព្រមដោយសេចក្តីសោយសោកដិតដាមនៅក្នុងសន្តានចិត្តមើលមិនឃើញនូវអរិយសច្ចៈធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកកសច្ចៈសមុទ័យសច្ចៈនិរោធសច្ចៈមគ្គសច្ចៈដែលជាផ្លូវដ៏ប្រសើរជាគ្រឿងនាំឲ្យយើងបាននូវសេចក្តីសុខគឺយើងមិនបានឃើញសម្គាល់ត្រឹមតែតាការកើតមកជាមនុស្សសម្គាល់ត្រឹមតែកើតជាមនុស្សគឺត្រូវតែរស់រស់ហើយខំប្រឹងប្រកបកសិកម្មអាជីវកម្មឧស្សាហកម្មជាយាមបំពេញរាល់ភារកិច្ចកិច្ចការទាំងឡាយទាំងពួងដើម្បីឲ្យបានចិញ្ចឹមនៅជីវិតគឺខណ្ឌ5របស់យើងចិញ្ចឹមខណ្ឌ5យើងចិញ្ចឹមខណ្ឌ5កូនចិញ្ចឹមខណ្ឌ5ប្តីប្រពន្ធក្រុមគ្រួសារចិញ្ចឹមញាតិថៅសន្តានរបស់យើងទាំងអស់គ្នាដោយមិនបានគិតអំពីទឹកចិត្តតតាវាត្រូវទទួលរងវេទនាសេចក្តីទុក្ខសោយសោកប៉ុណ្ណាបញ្ចខន្ធក៏ចេះតែវិវត្តប្រែប្រួលទៅតាមពេលវេលាអនិច្ចំទុក្ខំអនត្តាតែងតែចូលមករូបរឹតដិតដាមក្នុងជីវិតជាប្រចាំថ្ងៃពីមួយថ្ងៃមួយថ្ងៃតែងតែផ្ដល់នៅសេចក្តីទុក្ខលំបាកយើងនៅតែមិនដឹងថាសេចក្តីទុក្ខវានាំមកភាពលំបាកទៅទៀតចេះតែវង្វេងនៅក្នុងភ្លើងហើយសម្គាល់ថាសប្បាយល្អប្រសើរខំប្រឹងជំពាក់ខំប្រឹងស្វែងរកដើម្បីចិញ្ចឹមខណ្ឌ5ចោះបខណ្ឌ5នេះវាមិនតាំងនៅផងអស់ទៅសូន្យទៅតើយើងខំប្រឹងដើម្បីអ្វីបរិភពក្រំតែចិញ្ចឹមនៅជីវតិនទីជីវិតឲ្យរស់នៅប៉ុណ្ណោះវាអត់មានបានអីមកទេស្លៀកពាក់ស្លៀកដណ្ដប់ក្រំតែបាត់បាំងកាយទីបំផុតក៏វាអស់ទៅសូន្យទៅធ្វើផ្ទះធ្វើកុសលាឲ្យកាយជ្រោកខណ្ឌ5ជ្រោកទីបំផុតស្លាប់ទៅអស់ទៅសូន្យទៅគេនាំចេញពីផ្ទះគេនាំចេញឃ្លាតអំពីកូនចៅញាតិផៅសន្តាននាំចេញឃ្លាតអំពីផ្ទះឃ្លាតទៅកាន់ទីដ៏ឆ្ងាយរៀងរៀងខ្លួនគេយកទៅដុតយកទៅកប់អស់ទៅទីបំផុតគ្មានអ្វីទាំងអស់ខ្លួនឯងក៏គ្មានអ្វីជាទីពឹងខ្លួនឯងខណ្ឌ5ខ្លួនឯងជាពិសេសខ្លួនឯងដែលជាបុគ្គលស្រឡាញ់ជាងគេបំផុតក៏មិនអាចទីពឹងខ្លួនឯងបានដែរគ្មានអ្វីស្រឡាញ់ខ្លួនឯងជាងយើងខ្លួនយើងទេទោះបីស្រឡាញ់បុគ្គលណាក៏ដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាណដ្ឋិអត្តសមੰងពេមੰងការស្រឡាញ់ខ្លួនឯងគឺបុគ្គលទាំងឡាយគឺតែងតែស្រឡាញ់ជាងគេបំផុតទោះបីស្រឡាញ់បុគ្គលណាក៏ដោយក៏នៅតែស្រឡាញ់ខ្លួនឯងក៏នៅតែធ្វើអ្វីៗសម្រាប់ខ្លួនឯងដែរទោះបីតោខ្ញុំមិនគិតទេខ្លួនឯងគិតតែកូនគិតតែប្តីគិតតែប្រពន្ធគិតតែក្រុមញាតខ្ញុំមិនដែលសូវគិតពីខ្លួនខ្ញុំទេខ្ញុំមិនដែលគិតពីការនឿយហត់របស់ខ្ញុំទេប៉ុន្តែត្រូវដឹងថាអ្វីដែលយើងធ្វើនេះគឺដើម្បីខ្លួនឯងផ្ដាល់តអ្នកដតីឃើញទេនៅតែសម្រាប់តែខ្លួនឯងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាអត្តាហេអត្តនោនេថោអត្តាហេអត្តនោកតេខ្លួនឯងជាអ្នកទីពឹងខ្លួនឯងខ្លួនឯងជាអ្នកមានកតេដោយខ្លួនឯងត្រូវចេះស្វែងរកទីពឹងដោយខ្លួនឯងត្រូវជាបុគ្គលមាននៅឧត្តមកតេសម្រាប់ខ្លួនឯងស្វែងរកនៅផ្លូវសម្រាប់ខ្លួនឯងអ្នកដតីឯណាប្រពន្ធកូនចៅញាតិផៅសន្តានជាបញ្ញត្តិធម៌បច្ចុប្បន្នប៉ុណ្ណោះប្តីប្រពន្ធតែបច្ចុប្បន្នទេស្លាប់ទៅដោយអំណាចបនបាបកុសលនិងអកុសលរៀងៗខ្លួនប្តីធ្វើបាបប្តីទៅនរកប្រាតសុរកាយទិរិឆានប្រពន្ធធ្វើបាបប្រពន្ធក៏ទៅ
សុរកាយទេរឆាននរកប្រែតដូចគ្នាបើប្រពន្ធធ្វើបន់ប្រពន្ធបានទៅឋានសួគ៌កើតជាមនុស្សមានសេចក្តីសុខកូនចៅធ្វើបន់កុសលក៏ទៅបានកើតសេចក្តីសុខកូនចៅធ្វើបាបធ្វើបាបរមែងបានទុកធ្វើបន់រមែងបានសុខអញ្ចឹងវាចែកគ្នាបញ្ញត្តិប្តីប្រពន្ធកូនចៅញាតិផៅសន្តានត្រឹមតែបច្ចុប្បន្នជាតិនឹងទេស្លាប់ទៅទៅកំណត់ផ្សេងផ្សេងគ្នាកម្មទាំងឡាយជាវិបាកតាក់តែងឲ្យយើងទៅកើតទៅតាមអំណាចនៃកម្មរបស់យើងកម្មំសតេវិភ័យចតេយៈទីទាំងហៃណបណៃតតាយៈកម្មទាំងឡាយតែងចែកសັດឲ្យថ្លៃធ្នូនិងថោកទាបធ្វើល្អតែងតែបានដោះនៅសេចក្តីល្អមានសេចក្តីល្អជាពូជហើយរមែងដោះនៅសេចក្តីសុខគ្រប់គ្រប់ជាតិតែងតែដល់នៅសុខដំរមនីកាលណាដែលធ្វើកម្មជាអកុសលកម្មទាំងឡាយក៏រមែងចាត់ចែងទៅប្រកបនៅសេចក្តីទុកជួបតែទុកជាប៉ុនប្រមាណជាពូជគឺជាអកុសលដែលយើងបានសន្សំមកវាចាត់ចែងឲ្យយើងបានសុខបានទុកព្រោះទង្វើដែលយើងធ្វើដោយកាយវិចារចិត្តប្រព្រឹត្តតើតើជាកុសលនិងអកុសលកាលណាដែលយើងប្រព្រឹត្តជាកុសលយើងរមែងនាំមកនៅសេចក្តីសុខជាហេតុព្រោះការបំពេញបុណ្យកាលណាយើងធ្វើនៅសេចក្តីអាក្រក់ធ្វើនៅបាបនាំមកនៅសេចក្តីទុកព្រោះហេតុដែលយើងបានធ្វើនៅអំពើបាបទើបវាដោះមកជាសេចក្តីទុកទោសមកឲ្យយើងអញ្ចឹងហើយទីបំផុតក៏ស្លាប់ទៅរៀងខ្លួនចោលប្តីចោលប្រពន្ធចោលកូនចោលសាច់ញាតិផៅសន្តានទាំងអស់ប្តីប្រពន្ធជាតិនឹងតកាទៅទៅជាតិផ្សេងទៀតប្តីប្រពន្ធផ្សេងទៀតកូនចៅផ្សេងទៅទៀតសាច់ញាតិផ្សេងទៅទៀតហើយប្តីប្រពន្ធនឹងមិនមែនតកាអញ្ជូនគ្នាតកាក្នុងសង្សារជាតិបន្តគ្នាទៅជាមួយគ្នាអត់ទេទៅរៀងខ្លួនទេអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធលោកថាសត្វទាំងឡាយតែងមានអវិជ្ជាมันបានដឹងมันបានយល់តែងតែមានការខ្វល់តែងតែមានការជំពាក់តែងតែប្រកបទៅដោយវិលទាំងឡាយដ៏ធំធេងមើលមិនឃើញកោះត្រើយតែងតែលិចលង់នៅក្នុងសាគរសាគរទាំងឡាយគឺសមត់ទុករោគទីបំផុតគ្មានมันមានដែនកំណត់អញ្ចឹងលោកយាយលោកតាល្មមហើយណាល្មមនឿយណាយល្មមធុញទ្រាន់ហើយក្នុងសង្សារវដ្តត្រូវចេះពង្រួញសង្សារវដ្តព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាផ្លូវឆ្ងាយណាស់ចំពោះបុគ្គលអ្នកដែលមិនមានកម្លាំងយប់យូរណាស់ចំពោះបុគ្គលអ្នកមិនងងុយសង្សារវដ្តវែងឆ្ងាយណាស់ចំពោះបុគ្គលដែលមានកិលេសតណ្ហាច្រើនផ្លូវឆ្ងាយណាស់ចំពោះបុគ្គលដែលមិនមានកម្លាំងព្រះសម្មាសម្ពុទ្ធលោកបានសម្ដែងពោលថាយ៉ាងម៉េចបុគ្គលមិនមានកម្លាំងដូចលោកយាយលោកតាអញ្ចឹងមកកាលណាដែលគ្មានកម្លាំងទេសំបីតែដើរត្រឹមតែ10ចំហៀនក៏ធ្ងោហត់ប៉ុន្តែបើមានកម្លាំងត្រឹមតែ10ចំហៀនដើរត្រឹមតែប្រមាណនាទីក៏ដល់ហើយមិនហត់ទេឃើញទេយប់យូរណាស់ចំពោះបុគ្គលដែលមិនងងុយយប់ឆាប់ចំពោះបុគ្គលដែលងងុយព្រោះអីបុគ្គលដែលមិនងងុយគិតថាម៉េចក៏ក្រភ្លឺម្លេះយប់នឹងម៉េចក៏យូរម៉ែហើយបើសិនជាបុគ្គលដាក់ទៅលងុយដេកសឹមស្រួលទៅដេកបន្តិចស្រាប់តែភ្លឹងមិនក៏ឆាប់ភ្លឺម៉ែឃើញទេហេតុអីបានអញ្ចឹងយ៉ាងណាពុទ្ធជាអម្ចាស់លោកប្រៀបធៀបថាបុគ្គលទាំងឡាយណាដែលប្រកបដោយកុសលធម៌តិចគឺតែងតែមានសេចក្តីសុខក៏តិចដែរបុគ្គលដែលប្រកបទៅដោយបុណ្យកុសលច្រើនក៏ប្រកបទៅដោយសេចក្តីសុខច្រើនដែរបុគ្គលដែលនឹងដល់នឹងពៀនឆាប់ក៏ព្រោះអាស្រ័យមានកម្លាំងគឺបន់ជាអ្នករុញច្រាន
បុគ្គលដែលមិនបានដល់និព្វានមានសេចក្តីសោយសោកព្រោះមិនមានកម្លាំងបន់ជាអ្នករញច្រានអានឹងអញ្ចឹងណាអញ្ចឹងយើងទាំងអស់គ្នាដែលជាអ្នកប្រាថ្នាសុខហិចមករៀនទូដងមួយអាទិត្យហ្នឹងគឺសិតតែអ្នកចង់សុខហើយចិត្តសិតតែជាអ្នកប្រាថ្នានៅសេចក្តីសុខសិតតែជាអ្នកចង់ចិញ្ចាអំពីអន្លង់ទុកអញ្ចឹងយើងត្រូវព្យាយាមត្រូវព្យាយាមគ្រប់ប្រតិបត្តិធ្វើទុកក្នុងចិត្តនៅកម្មដ្ឋានរៀងរៀងខ្លួនរសាសិលឲ្យបរិសុទ្ធមានកិរិយាធ្វើនៅកាយវិវេកសេចក្តីស្ងាត់កាយឲ្យកើតឡើងធ្វើនៅចិត្តវិវេកសេចក្តីស្ងាត់ចិត្តឲ្យកើតឡើងធ្វើនៅឧបតិវិវេកសេចក្តីស្ងាត់ចាកនៅកិលេសឲ្យកើតឡើងព្រោះអីកាយទាំងឡាយកាយវិវេកត្រូវញ៉ាំងកាយឲ្យស្ងប់ស្ងាត់ស្ងប់ស្ងាត់កាយទាំងឡាយមិនធ្វើអំពើបាបកាយទាំងឡាយមិនប្រកបដោយអកុសលកាយទាំងឡាយឲ្យស្ងប់ស្ងាត់ប្រាសចាកនៅសេចក្តីទុក្ខទាំងឡាយមានការគោរពប្រតិបត្តិដើម្បីកម្ចាត់បង់នៅសេចក្តីទុក្ខទោសក្នុងខន្ធទាំងឡាយ5ដោយអំណាចនៃសមាធិកិច្ចកម្ចាត់បង់នៅសង្ខារទាំងឡាយដែលតាក់តែងកាយឲ្យចុកចាប់ក្រោតគ្រៀតតឹងណែនឲ្យស្ងប់រម្ងាប់ទៅដោយការរម្ងាប់នៅកាយសង្ខារគឺកាយចម្រើននៅខ្យល់ដង្ហើមចេញចូលកិរិយាញ៉ាំងនៅចិត្តវិវេកសេចក្តីស្ងាត់ចិត្តទៅញ៉ាំងចិត្តទាំងឡាយឲ្យស្ងាត់ចាក់អកុសលធម៌ទាំងឡាយមាននិវរណធម៌ទាំងឡាយដែលជាគ្រឿងរួមរិទ្ធសន្តានចិត្តជាយាមប្រកបព្រមដោយអង្គឈានទាំងឡាយដែលមានវិតកៈវិចារៈបិតិសុខៈឯកកតាញ៉ាំងចិត្តទាំងឡាយឲ្យស្រស់ថ្លាប្រកបទៅដោយការត្រេះរិះក្នុងកម្មដ្ឋានយកមកជាអារម្មណ៍បញ្ជូនចិត្តទៅរកកម្មដ្ឋានយកមកជាទីតាំងរហូតធ្វើកាយនិងចិត្តឲ្យមានបិតិសោមនស្សរីករាយអន្តែត្រសែតអំណរត្រេកអរកាយប្រកបទៅដោយត្រជាក់សនុកស្រួលមានសុខៈសេចក្តីសុខស្រួលនៅក្នុងកាយនិងចិត្តមិនមានកង្វល់ឈប់ខ្វល់ឈប់គិតអ្វីទាំងអស់ប្តីក៏ដោយប្រពន្ធក៏ដោយកូនក៏ដោយទ្រព្យសម្បត្តិក៏ដោយអ្វីអ្វីក៏ដោយសិតតែជារបស់គ្មានក្លំសារទេកើតម្នាក់ឯងស្លាប់ម្នាក់ឯងរលត់ទៅម្នាក់ឯងខ្លួនឯងជាបុគ្គលម្នាក់ឯងខណ្ឌ5ខ្លួនឯងស្លាប់ទៅខ្លួនឯងចាស់ម្នាក់ឯងឈឺម្នាក់ឯងស្លាប់ម្នាក់ឯងទៅប្រែតនរកសុរកាយទេរឆានម្នាក់ឯងទៅឋានសួគ៌ទៅឋាននិព្វានក៏ម្នាក់ឯងអញ្ចឹងអញមិនខ្វល់អ្វីទាំងអស់គិតធ្វើយ៉ាងណាឲ្យតែអប់រំចិត្តឲ្យបានសេចក្តីសុខនៅពេលណាដែលចិត្តបានសុខចិត្តបានស្ងប់ចិត្តបរិសុទ្ធព្រះសម្មាសម្ពុទ្ធសម្ដែងថាចិត្តទេបរិសុទ្ធទេសុខទេបរិកង្ខាចិត្តបានសុខបានស្ងប់ព្រោះអាស្រ័យការប្រព្រឹត្តប្រតិបត្តិល្អហើយចិត្តដ៏បរិសុទ្ធដែលបុគ្គលបានអប់រំបានទូលមានល្អហើយចិត្តនឹងរមែងនាំមកនៅសេចក្តីសុខហើយនាំមកនៅប្រយោជន៍ដ៏ច្រើននៅពេលដែលស្លាប់បាត់បង់ជីវិតទៅកាលណាមិនទៅកើតទេទីអបាយភូមិតែងតែទៅកើតនៅក្នុងសុគតិសួគ៌កាលណាដែលយើងមិនបានអប់រំចិត្តទេចិត្តនោះប្រកបទៅដោយសេចក្តីទុក្ខជាពុនប្រមាណហើយនៅពេលណាដែលចិត្តមិនស្អាតមិនបរិសុទ្ធហើយចិត្តទេសង្កលិតទេទុគតិបាដិខង្ខាសភាពនៃចិត្តដែលប្រកបទៅដោយអាសវៈធម៌ទាំងឡាយមានសភាពសោយសោកភាពជាប់ជំពាក់ដោយលោភៈទោសៈមោហៈការជាប់ជំពាក់ក្នុងអារម្មណ៍ជាប់ជំពាក់ក្នុងកូនទ្រព្យសម្បត្តិញាតផៅសណ្ឋានធ្វើចិត្តមិនឲ្យស្អាតបរិសុទ្ធមានការប្រទូសថ្នាំងថ្នាក់បដិខៈក្នុងចិត្តក្នុងអារម្មណ៍ឡើងកាលណាធ្វើចិត្តយើងឲ្យសោយសោកខ្សឹបខ្សួលអន្ទះអន្ទែងអន្ទះសាក្នុងចិត្តរោគសេចក្តីសោកស្ងប់មិនបានមោហៈសេចក្តីវង្វេងចិត្តដែលមិនបរិសុទ្ធទាំងអស់នេះនៅពេលតែដែលប្រកបដោយធម៌ទាំងអស់នឹងហើយយើងរោគសេចក្តីសោកមិនបានទេរកទាំងសេចក្តីសុខក្នុងបច្ចុប្បន្នមិនបានហើយស្លាប់ទៅកាលណារមែងយាត្រាទៅកាន់ទុគតិភព
ទៅកើតក្នុងនរកផងទៅកើតក្នុងសុរកាយផងតិរិឆានផងពួកប្រែតទាំងឡាយផងអញ្ចឹងយើងត្រូវទូលមានត្រូវអប់រំចិត្តរបស់យើងឲ្យល្អប្រពៃរលឹកនៅខ្យល់ដង្ហើមចេញចូលដើម្បីផ្ដាច់បង់នៅចរន្តនៃអារម្មណ៍នៃចិត្តដែលទៅគិតត្រេះរិះដែលប្រកបទៅដោយលោភៈចម្ពាក់ក្នុងអារម្មណ៍ទោសៈការបន្ទុះក្នុងអារម្មណ៍មោហៈសេចក្តីវង្វេងក្នុងអារម្មណ៍ទាញវាឲ្យមកតាំងនៅក្នុងសមាធិកិច្ចឲ្យមានតែចិត្តហើយនឹងខ្យល់ដង្ហើមចេញចូលរលឹកនៅខ្យល់ដង្ហើមចេញចូលយកមកជាអារម្មណ៍ជាទីតាំងជាប្រកដីសន្សំរាល់ថ្ងៃសន្សំគ្រប់ពេលវេលាយូរយូរទៅវាប្រៀបដូចជាយើងសន្សំនៅពូជបន់នឹងហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាសកខោបញ្ញាសោចយោការសន្សំបន់រមែងនាំមនុស្សសេចក្តីសុខលោកយាយលោកតាកំពុងតែអង្គុយសន្សំបន់នឹងហើយចោលដង្ហើមចេញវិញបន់ចូលវិញបន់ណាសត្វតបន់បានត្រង់ថាយើងមិនមានលោភៈចម្ពាក់ចិត្តទៅគិតទៅជាប់ចម្ពាក់នឹងកូននឹងចៅញាតិថៅសណានធ្វើតែចិត្តធ្វើអារម្មណ៍ឲ្យស្អាតឲ្យមូលជាមួយតែកម្មដ្ឋានឃើញទេសត្វតួបន់មួយដង្ហើមណាក៏បន់មួយដង្ហើមណាក៏បន់សន្សំបន់ដង្ហើមចេញចូលយូរយូរទៅបន់កានរហូតគេថាសន្សំបន់កាន់តែច្រើនទៅដើម្បីបង្ក្រោបបាបកម្ចាត់បងបាបជីកឫសគល់បាបអកុសលក្នុងសណានចិត្តរបស់យើងឲ្យវាស្ងប់ឲ្យវារលត់ទៅរហូតបន់នឹងវាចេះតែចម្រើនឡើងគេថាការសន្សំវាច្រើនឡើងច្រើនឡើងរហូតវាទៅជាអចិន្នកម្មកម្មវាច្រើនឡើងជាកុសលកម្មខំប្រឹងធ្វើឲ្យធ្វើទៀតវាចេះតែផ្ដាច់បង់នៅកលេសដូចជាបកគលដែលកាប់ព្រៃអញ្ចឹងសំលៀងកំបិតដោយថ្មយ៉ាងមុតលើកឡើងប្រហារនៅកំបិតកាប់នៅព្រៃដាច់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែវាលទៅយ៉ាងណាបុគ្គលទាំងឡាយដែលកាប់ឆ្កានៅចដាំងគឺតណ្ហាកិលេសអកុសលទាំងឡាយក៏មានឧបមាឧបម័យដូចគ្នាចុងដែរសិលព្រះសម្មាសម្ពុទ្ធលោកប្រៀបដូចជាតួនៃផែនដីជាគ្រឿងត្រសមាធិលោកប្រៀបដូចជាតួនៃថ្មសម្រាប់សំលៀងកំបិតគឺបញ្ញាបញ្ញាទុកដូចជាតួកំបិតគឺជាអាវុធដ៏មុតកំបិតដែលអាចមុតកាប់ឆ្កាព្រៃទៅបានគឺអាស្រ័យនឹងថ្មថ្មសំលៀងគឺសមាធិក្នុងទីនេះបានលោកយាយលោកតាប្រកាសណាខំប្រឹងគោរពប្រតិបត្តិសមាធិឲ្យកើតឡើងក្នុងសណ្ឋានចិត្តដើម្បីញាំងចិត្តឲ្យស្រស់ថ្លាល្អហើយទើបប្រាជ្ញាកើតឡើងអាចកម្ចាត់បងអាចលះបងនៅអកុសលទាំងឡាយដែលកើតតាមផ្លូវកាយនិងចិត្តជាអ្នកមានភាវេតបកិច្ចចម្រើនព្រមហើយជាអ្នកមានបហាតបកិច្ចជាអ្នកលះបង់នៅអកុសលទាំងឡាយដែលកើតតាមផ្លូវភ្នែកទៅជាចមរណដាតកាយដែលប្រកបព្រមដោយចិត្តលះបង់ដល់ល្អប្រពៃហើយមានតែកិរិយាតម្កល់នៅក្នុងសមាធិតម្កល់ចិត្តជាចិត្តកតាចិត្តបញ្ជូនទៅក្នុងអារម្មណ៍មូលតែមួយมันមានពីរទៅកាន់អារម្មណ៍ផ្សេងផ្សេងណាឡើយអង្គុយនៅជាសុខអង្គុយនៅជាសំណុកស្រួលនៅក្នុងសមាធិកិច្ចព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសេចក្តីសុខដែលកើតឡើងក្នុងសមាធិសេចក្តីសុខដែលកើតឡើងក្នុងឈានសេចក្តីសុខដែលកើតឡើងក្នុងមគ្គផលរកសេចក្តីសុខឯណាមកប្រៀបផ្ទឹមមិនបានឡើយជាសេចក្តីសុខដែលកម្ចាត់បង់នៅសេចក្តីទុក្ខដ៏ពិតប្រាកដមិនមែនជាសេចក្តីសុខដែលនាំមកនៅសេចក្តីទុក្ខទេយ៉ាងណាលោកយាយលោកតាអង្គុយប្រតិបត្តិនៅពធជាអ្នកកំពុងតែស្វែងរកនៅសេចក្តីសុខសុខទាំងឡាយក៏មិនមែនចេះតែកើតដល់បុគ្គលធម្មតាដែលមិនបានប្រព្រឹត្តប្រតិបត្តិនៅធម៌នោះទេបុគ្គលទាំងឡាយដែលចង់បាននៅសេចក្តីសុខចង់បានផុតចាកទុក្ខព្រះសម្មាសម្ពុទ្ធសម្ដែងថាវិរិយេនទុក្ខមិច្ឆេតិការព្យាយាមច
ចម្រើននៅបុណ្យកុសលធ្វើហើយធ្វើទៀតប្រតិបត្តិហើយប្រតិបត្តិទៀតទើបអាចរំលឹកនៅសេចក្តីទុកបានទើបញ៉ាំងនៅសេចក្តីសុខឲ្យកើតឡើងបានហើយបើយើងមិនព្យាយាមទេអត់រួចទុកទេសេចក្តីទុកនឹងវាធំធេងណាស់ព្រះសម្មាសម្ពុទ្ធសម្ដែងថាភ្លើងទុកភ្លើងកិលេសណាភ្លើងទុកភ្លើងកិលេសភ្លើងទុកមានអីជាតិទុកជារាទុកជាទិទុកមរណៈទុកជាទុកដ៏ធំធេងណាស់ដែលជាទុកដែលជាសេចក្តីពិតរបស់សត្វដែលពិបាកនឹងទទួលយកជាសេចក្តីទុកដ៏ធំធេងដែលធ្វើឲ្យសត្វសោយសោកទុកព្រោះតែការកើតកើតវេទនាកើតហើយពំនាំមកចាស់ពំនាំមកឈឺពំនាំមកស្លាប់អញ្ចឹងធ្វើឲ្យយើងប្រកបទៅដោយសេចក្តីទុក្ខរហូតតាំងពីកើតមកសេចក្តីសោកតិចណាស់តិចបំផុតភ្លើងកិលេសដែលនាំឲ្យយើងវិលកើតវិលស្លាប់ក្នុងសង្សារជាតិមិនចេះចប់មិនចេះហើយភ្លើងគឺកាមមោឃៈគឺអន្លង់កាមទាំងឡាយចិត្តដែលយើងចេះតែប្រាថ្នាចេះតែជាប់ជំពាក់មិនចេះដាច់ចិត្តដែលមិនចេះអាកាត់លះបង់ចិត្តដែលប្រកបទៅដោយមិនតិលចិត្តដែលប្រកបទៅដោយអាសវៈរួមរតនានចិត្តមិនឲ្យយើងបំពេញបុណ្យកុសលចិត្តនាំឲ្យយើងខ្ជិលច្អូសមិនធ្វើសមាធិកើតមិនរសាសល់បានយើងត្រូវដឹងថាចិត្តនឹងគឺជាចិត្តបាបហើយវាធ្វើឲ្យយើងមិនបានធွာធ្វើឲ្យយើងខ្ជិលបើអង្គុយធွာអង្គុយតែធွာតិចមិនអង្គុយធွာច្រើនជាងចឹងត្រូវដឹងថាអូណោះចិត្តនេះគឺមានចូលជ្រែកហើយចម្រើនបុណ្យកុសលតិចប៉ុន្តែចិត្តបាបច្រើនអញ្ចឹងមាននឹងវាចូលទាញចិត្តឲ្យវង្វេងវង្វាន់អញ្ចឹងត្រូវព្យាយាមរលឹកត្រូវព្យាយាមរសាចិត្តឡើងវិញកុំឲ្យអកុសលមានហ្នឹងគេហៅថាអបញ្ញាពិសង្ខារហ្នឹងវាចូលមករួមរិទ្ធសណ្ដានចិត្តរបស់យើងបានត្រូវព្យាយាមលះកាត់វាម្យ៉ាងទៀតអន្លង់នៃតដ្ឋខៈអន្លង់គឺតដ្ឋការយល់ខុសយល់ល្អថាជាអាក្រក់យល់អាក្រក់ថាជាល្អយល់សថាជាខ្មៅយល់មនុស្សថាទេវតាយល់ទេវតាថាមនុស្សយល់ផ្កាថាលិមួកយល់លិមួកថាផ្កាយល់ទេវតាថាមនុស្សទៅវិញអញ្ចឹងតដ្ឋការយល់ខុសបើយល់ខំប្រឹងប្រតិបត្តិធម៌ឲ្យច្រើនវាត្រូវប៉ុន្តែពេលខ្លះអើយប្រតិបត្តិធម៌ច្រើនមិនវាឈឺណាវាចុកណាអើយអង្គុយធម៌បានទេខ្ជិលឃើញទេយល់ខុសມັນប្រតិបត្តិធម៌ច្រើនប្រតិបត្តិធម៌បន្តិចតិចទៅចែកគ្នាច្រើនអញ្ចឹងទៅឬក៏លេងច្រើនអញ្ចឹងទៅអាហ្នឹងឯងគេហៅថាការយល់ខុសចង់រួចចាក់ទុកប៉ុន្តែមិនខំប្រឹងប្រតិបត្តិធម៌ឲ្យច្រើនណាអាហ្នឹងវាថត់នៅក្នុងសេចក្តីទុកដដែលអន្លង់នៃតដ្ឋខៈអន្លង់នៃអវិជ្ជោខៈភវខៈវាសិតតែជាអន្លង់ដែលសត្វទាំងឡាយលិចលង់ធ្វើឲ្យសេចក្តីទុកចេះតែកើតតាមមិនដាច់ហើយធរដែលអាចកំចាត់បងនៅអន្លង់កាមមោខៈតដ្ឋខៈភវខៈអវិជ្ជោខៈបានហ្នឹងគឺអត់មានអីទេផ្លូវស្រួលណាស់ដូចលោកយាយលោកតាប្រតិបត្តិរាល់ថ្ងៃហ្នឹងអញ្ចឹងខំប្រឹងរក្សាសិលឲ្យស្អាតបរិសុទ្ធខំប្រឹងចម្រើនសមាធិអប់រំកម្មដ្ឋានខំប្រឹងចម្រើនវិបស្សនាបញ្ញាដើរទៅតាមផ្លូវត្រង់ត្រូវទាំង3ហ្នឹងគឺអត់ខុសទេលោកយាយ
ហើយតែងតែបានសុខជានិច្ចផ្លូវនឹងហើយគេហៅថាជាបដិបទាមៈជាផ្លូវប្រតិបត្តិដល់ត្រង់ត្រូវជាបដិបទាដែលបុគ្គលគប្បីដើរទៅជាមជ្ឈមាបដិបទាជាផ្លូវកណ្ដាលផ្លូវកណ្ដាលហ្នឹងគឺផ្លូវហ្នឹងហើយដែលគោរពប្រតិបត្តិតាមសិលសមាធិនឹងបញ្ញាហើយយើងគោរពប្រតិបត្តិទៅដងនេះយើងមានឧបនិស្ស័យហើយយើងកើតពីសម័យព្រះមិនទាន់ព្រះมันបានកើតទាន់សាសនាព្រះអង្គក្នុងសម័យលោកកុងធរមាននៅដឹកនាំសាវកធ្វើទៅដងมันទាន់បានកើតជួបអរិយសាវកសម័យព្រះប៉ុន្តែយើងមានភ័ព្វសំណាងយើងបានកើតទាន់សម័យដែលមាននៅព្រះពុទ្ធសាសនាសាសនានៅមានទាំងអស់ធម៌វិន័យនៅមានទាំងអស់យើងបានកើតទាន់ពុទ្ធសាសនាយើងបានបំពេញកិច្ចក្នុងព្រះពុទ្ធសាសនាទាំងផ្នែកកន្ថតរៈនិងវិបស្សនាតរៈកន្ថតរៈយើងសិក្សាទ្រឹស្ដីចេះចាំអត្តន័យធម៌ច្រើនវិបស្សនាតរៈឥឡូវយើងបានគោរពប្រតិបត្តិក្នុងសមាធិកិច្ចក្នុងវិបស្សនាកិច្ចដោយមានការគោរពប្រតិបត្តិក្នុងសិលរបស់រសិទ្ធគឺទុដងកវត្តទាំង13ទុដងធ្លាប់តែលឺថាទុដងតាមកម្ពីធ្លាប់តែលឺពីបរមវរានធ្លាប់តែលឺពីសម័យព្រះមិនដឹងថាធ្វើយ៉ាងម៉េចទេណទុដងហ្នឹងឥឡូវនេះយើងបានឃើញបានយល់ហើយទុដងយើងបានគោរពប្រតិបត្តិបានឃើញបានយល់ថាតដងគេធ្វើអញ្ចេះតដងគេធ្វើអញ្ចោះគោរពប្រតិបត្តិអញ្ចេះគោរពប្រតិបត្តិអញ្ចោះអញ្ចឹងបានយល់ហ่ะឃើញទេបានបន់បានកុសលច្រើនណាស់ណាស់ច្រើនមែនតើនរាណាច្រើនណាស់ហើយយើងមានភ័ព្វសំណាងណាភ័ព្វសំណាងអ្មេចណាកន្លែងផ្សេងមិនថាម៉េចទេតាមវត្តតាមអារាមផ្សេងមិនសូវសបោចាស់សំសិលមិនសូវសបោចាស់ធ្វើសមាធិធ្វើវិបស្សនាអីទេមានតែតាមមណ្ឌលមជ្ឈមណ្ឌលវិបស្សនាតរៈទេដែលសបោចាស់មានទីពឹងមានធម៌ស្ងប់ស្ងាត់ដល់លោកយាយណាតាមវត្តអារាមលោកយាយមើលចុះធម្មតាផ្សេងដែលមិនបានគោរពប្រតិបត្តិផ្នែកវិបស្សនាតរៈចាស់ហើយមានសំសិល8ផងសំតសិល5ហ្នឹងមិនចង់ហ៊ានសំទៅទៀតណាហើយចាស់ហើយមិនសូវទៅវត្តទេអត់ទេអញ្ចឹងហើយបានវិបស្សនាតរៈយើងនេះគឺជាវិស័យមួយដ៏សំខាន់ណាស់គឺអប់រំគ្រប់ស្រទាប់ស្ថានរបស់មនុស្សក្នុងសង្គមមិនថាវ័យក្មេងវ័យចាស់មិនថាសម្រាប់ក្រហមសម្រាប់បព្វជិតឬក៏ជាតិសាសនាគឺជាធម៌ដ៏ប្រសើរហើយយើងមានភ័ព្វសំណាងណាស់យើងបានគេដំណើរពីឪពុកយើងណាលោកយាយណាបានបន្សល់ទុកផ្លូវដ៏ល្អសម្រាប់យើងឪពុកធំរបស់យើងគឺព្រះពុទ្ធអង្គម្ចាស់ហើយយើងបានឪពុកដ៏ឆ្នើមរបស់យើងទៀតគឺព្រះអង្គគ្រូព្រះធម្មវិបស្សនាសម្មុនធឿនទោះបីព្រះអង្គសគត់ទៅចោលយើងទាំងអស់គ្នាក៏ដោយប៉ុន្តែព្រះអង្គបានបន្សល់នៅគេដំណើរដែលព្រះសម្មាសម្ពុទ្ធពុទ្ធបន្សល់មកកិច្ចតំណងកវត្តបង្កើតជាមណ្ឌលមជ្ឈមណ្ឌលសម្រាប់លោកយាយលោកតាសិក្សាគោរពប្រតិបត្តិយើងមានថ្ងៃនេះក៏ដោយសារគុណតម្លៃនៃគ្រូរបស់យើងជាមហាសប្បុរសដ៏ល្អប្រកបដោយមេត្តាធម៌សម្រាប់សិស្សគុណទាំងឡាយអញ្ចឹងយើងមានភ័ព្វសំណាងយើងបាននៅឧបនិស្ស័យដ៏ប្រសើរណាស់បានកើតមកជាតិបានធ្វើតដងបានធ្វើសមាធិបានធ្វើវិបស្សនាស្លាប់ទៅកាលណាក៏សប្បាយចិត្តដែរព្រោះបានធ្វើបុណ្យហើយណាលោកយាយណាអត់ប្រាកដទេបានធ្វើបុណ្យហើយ
បើមិនជឿលោកយាយមិនមានមណ្ឌលមជ្ឈមណ្ឌលគ្រប់ប្រតិបត្តិធម៌ទេទៅវត្តគ្មានអ្នកណាពង្រៀនធម៌លោកយាយទេវត្តធម្មតាទៅតែសុំសិលថ្ងៃសិលម្ដងជុំគ្នាសូត្រតែធម៌ថ្វាយអង្គមអាចារ្យនាំទៅសូត្រហ្នឹងអាចារ្យនាំសូត្រម្នាក់ឯងរួចទៀតហ្នឹងរកកន្លែងណាចប់ឃើញទេយ៉ាងកិញដឹងយ៉ាងកិញទៅយ៉ាងកើឯណាទេរកកន្លែងឃើញណាអត់ចេះទាំងអស់ដល់ឥឡូវយើងមានការសិក្សារៀនសូត្រគឺយើងចេះទាំងអស់មានកិច្ចគោរពប្រតិបត្តិខ្លួនឯងក្នុងសិលក៏បានសមាធិក៏បានវិបស្សនាក៏បានទាំងអស់អញ្ចឹងយើងមានភ័ព្វសំណាងអញ្ចឹងយើងព្យាយាមគ្រប់ប្រតិបត្តិទាំងអស់គ្នារក្សាគេដំណើរប្របីដាយើងទាំងអស់គ្នាក៏ដូចជាជួយទ្រទ្រង់ព្រះពុទ្ធសាសនានៃយើងក៏ដូចជាការដឹងនូវគុណរបស់ព្រះពុទ្ធគុណរបស់គ្រូឧបជាយាចារ្យគុណព្រះអង្គគ្រូយើងក៏ដូចជាសាងនូវគុណតម្លៃសម្រាប់ទីពឹងពំនាក់សម្រាប់ខ្លួនយើងដើម្បីឲ្យផុតអំពីសេចក្តីទុក្ខបានទៅកាន់ទីបរមសុខគឺព្រះនិព្វានចម្លងខ្លួនយើងឲ្យរួចចាកទុក្ខទាំងអស់គ្នានឹងចឹងណាយើងរួមគ្នាប្រតិបត្តិណាបានប្រយោជន៍ច្រើនណាលោកយាយណាបានប្រយោជន៍ច្រើនណាយើងខំប្រឹងបៀតបៀននៅកិលេសឲ្យអស់អំពីសណ្ឋានចិត្តរបស់យើងជាជាងយើងទៅបៀតបៀនជនដទៃជាជាងយើងទៅប្រកបទៅដោយសេចក្តីទុក្ខដែលប្រកបដោយលោភៈទោសៈមោហៈមិនមានប្រយោជន៍អ្វីទេជីវិតកើតមកជាតិមានប្រមាណស្លាប់ទៅវិញទៅទេគ្មានបានអីទៅទេខំប្រឹងប្រមូលហើយទ្រព្យសម្បត្តិញាតផៅសណ្ដានខំប្រឹងសន្សំគ្រប់បែបយ៉ាងប៉ុន្តែទីបំផុតទៅទេទាំងអស់លោកយាយណាអត់មានអីទេសូម្បីតែខ្លួនឯងក៏ទៅទេគ្មានអីដែរទីបំផុតត្រូវស្លាប់ត្រូវគេដុតត្រូវគេកប់បានអីមកទៅទេអញ្ចឹងយើងទៅប្រាថ្នាបាបទៅប្រាថ្នាអកុសលធ្វើអីបានប្រយោជន៍អីយើងទៅឈ្លោះគ្នាបានប្រយោជន៍អីអត់ទៅទេនឹងគ្មានទីបំផុតកុសលអកុសលហើយគឺជាទ្រព្យរបស់យើងអញ្ចឹងកាលណាដែលយើងសន្សំកុសលច្រើនយើងបានបន់ច្រើនបានសក់ច្រើនយើងសន្សំបាបច្រើនយើងបានបាបច្រើនតែប៉ុណ្ណឹងណាលោកយាយណាអញ្ចឹងខំសន្សំបន់ឲ្យច្រើនគឺបានសក់ច្រើនណាបានសក់ច្រើនយើងមើលព្រះអង្គគ្រូនៃយើងដែលព្រះអង្គជាគំរូយើងស្រាប់មួយជីវិតរបស់ព្រះអង្គបូជាជីវិតសម្រាប់ពុទ្ធសាសនាមិនស្ដាយមិនសណោះញញឹមក្នុងការបំពេញបន់កុសលនឿយហត់ប៉ុណ្ណាព្រះអង្គក៏មិនប្របាកដែរលោកយាយព្រះអង្គលោកអត់ខ្វល់ទេលោកសប្បាយចិត្តពេលណាដែលព្រះអង្គដឹកនាំសិស្សគុណបានល្អសប្បាយចិត្តបង្កើតនៅធម៌វិន័យសម្រាប់លោកយាយលោកតាគោរពប្រតិបត្តិល្អទោះបីរវល់ប៉ុណ្ណាហត់ប៉ុណ្ណាបូជាទាំងសាច់ឈាមជីវិតទៀតក៏ព្រះអង្គមិនស្ដាយឃើញទេអញ្ចឹងយើងទៅស្ដាយសំណោះឲ្យគាត់អង្គុយសមាធិ7ថ្ងៃឈឺចុកជើងខ្លះរឿងអីដែលយើងទ្រាំបានអញ្ចឹងខំទ្រាំនេះរលឹកគុណគ្រូយើងទាំងអស់គ្នាអញ្ចឹងបុគ្គលដែលមានការដឹងគុណព្រះសម្មាសម្ពុទ្ធសម្ដែងថាម៉េចគឺជាបុគ្គលប្រកបព្រមដោយប្រធានតាជាប្រធាននៃបុណ្យកុសលជាប្រធាននៃបារមីជាឫសគល់នៃកុសលធម៌ទាំងឡាយជាកុសលមូលតាបុគ្គលជាអ្នកមានគុណតាំងទុកល្អប្របីហើយគឺជាអ្នកបង្កើននិងបណ្ដោះនៅពូជមនុស្សពូជទេវតានិងពូជព្រះនិព្វានហើយបើកាលណាយើងមិនដឹងគុណទេគឺយើងមិនអាចស្វែងរកនៅគុណវិសេសដែលកើតឡើងដល់អំណាចបុណ្យកុសលមានឈានមានសមាធិមានការបណ្ដោះនៅពូជបុណ្យកុសលសម្រាប់យើងបានទេអត់ទេគឺមានតែសេចក្តីទុកព្រោះអីពាក្យចាស់លោកថាបុគ្គលដែលរមើលគុណហើយគឺមិនអាចមាននៅសេចក្តីសុខនិងមិនអាចលូតលាស់បានទេហើយនៅមជ្ឈមណ្ឌលវិបស្សនាតរៈប្រាង្គអណ្ដែតយើងមាន
ណាយើងមានប្របីដាយើងដល់ល្អណាប្រគ្រូវិរិយៈធម្មោមិឈួនព្រះអង្គជាប្រគ្រូដល់ឆ្នើមសម្រាប់ប្រចាំខេត្តតកែវនៃយើងព្រះអង្គតែងតែយកចិត្តទុកដាក់សម្រាប់សិស្សគុណណាទាំងអស់គ្នាបង្កើតវគ្គសិក្សាជួយបណ្ដោះបណ្ដាលនៅលោកយាយលោកតាតាមមណ្ឌលមជ្ឈមណ្ឌលក្នុងខេត្តតកែវទាំងមូលឲ្យមានការគោរពប្រតិបត្តិធម៌វិន័យទៅតាមគេដំណើររបស់ព្រះអង្គគ្រូយើងក៏ដូចជាទៅតាមគេដំណើររបស់ព្រះសម្មាសម្ពុទ្ធរបស់យើងទាំងអស់គ្នាអញ្ចឹងហើយគឺយើងបាននៅសេចក្តីសុខផុសផុលច្រើនណាអញ្ចឹងយើងបានរសារនៅពុទ្ធសាសនាយើងឲ្យកាន់តែគង់វង្សថិតថេរទៅនោះវាជាចំណែកដល់កូនចៅយើងថែមទៀតដល់អញ្ចឹងកូនចៅគេឃើញវត្តប្រតិបត្តិលោកយាយលោកតាអ្នកកាន់ពុទ្ធសាសនាមានធម៌សុខមានធម៌ស្ងប់ល្អសុភាពរៀបសារល្អកូនចៅគេជ្រះថ្លាណាស់អញ្ចឹងកូនចៅមិនសូវធ្វើអំពើបាបទេព្រោះអីក្រែងរអែងមេត្តាបិតាឪពុកម្ដាយធ្វើបុណ្យកុសលអញ្ចឹងកូនវាឃើញវត្តប្រតិបត្តិល្អគឺវាជ្រះថ្លាបើមិនជឿយើងម៉ែឪគិតតែពីរញងរញ៉ាំងជេរកូនជេរចៅមកកូនវាដែរស្ដាប់យើងអត់ទេវាអត់ខ្លាចយើងទេអញ្ចឹងកាលណាដែលយើងគោរពប្រតិបត្តិក្នុងធម៌បានល្អហើយកូនចៅក៏គេតាមអញ្ចឹងដដែលណាលោកយាយណានឹងវាចូលរួមបណ្ដោះនៅបន់កុសលសម្រាប់ខ្លួនឯងសម្រាប់កូនចៅនិងចូលរួមចំណាយសម្រាប់សង្គមជាតិយើងឲ្យមនុស្សប្រកបទៅដោយសេចក្តីសុខដ៏ច្រើនមានសិលធម៌ក្នុងការរស់នៅចេះស្គាល់ប្រមាណក្នុងជីវិតរស់នៅមិនឲ្យវង្វេងចេះឆ្នៃជីវិតឲ្យមានខ្លឹមសារណារស់នៅកាលណាសម្គាល់ត្រឹមថារោគស៊ីចិញ្ចឹមជីវិតចិញ្ចឹមតខណ្ឌ5នឹងឲ្យតតាំងនៅប៉ុណ្ណឹងចិញ្ចឹមមេត្តាបិតាក្រុមគ្រួសារឆ្លៀតធ្វើបន់ធ្វើកសលដើម្បីជាកំណប់ត្រប់ក្នុងជីវិតព្រោះជីវិតវាមិនទៀងរោគស៊ីខ្លះធ្វើបន់ធ្វើកសលខ្លះព្រោះជីវិតវាស្លាប់ទៅគ្មានអីជាទីពឹងក្រៅពីបន់កសលចិញ្ចឹមមនុស្សចេះមានប្រមាណក្នុងជីវិតមិនលោភលន់ហួសហេតុມັນលោភលន់ពោះប្រមាណនេះអញ្ចឹងបានសុខទាំងអស់គ្នារួចចាក់ទុកទាំងអស់គ្នាអញ្ចឹងខំប្រឹងប្រតិបត្តិទៅណាលោកយាយណាខំប្រឹងប្រតិបត្តិទាំងអស់គ្នាដើម្បីស្វែងរកនៅទីពឹងមានអវ័យជាងបន់នឹងទេតែមានបន់ហើយគឺមានអវ័យគ្រប់យ៉ាងទាំងអស់ហើយតើអត់បន់ទេគឺគ្មានអីទេគឺមានតែប្រកបតែសេចក្តីទុកតាមយ៉ាងនោះឯងបបន់ហ្នឹងគឺជាគ្រឿងអលង្ការដ៏វិសេសបន់ហ្នឹងគឺជាអ្នកចាត់ចែងគ្រប់បែបយ៉ាងនៅក្នុងដំណើរជីវិតរបស់យើងអញ្ចឹងខំសន្សំឲ្យច្រើនទៅអញ្ចឹងមកពេលក៏ឃើញថាដល់វេលាដែលយើងត្រូវដើរចង្ក្រមឲ្យដែរណាអញ្ចឹងអនុមោទនាដល់បានណាលោកយាយណាអាត្មាសង្ឃឹមថាឲ្យផ្លូវខ្លួនឯងបានហើយប៉ុណ្ណឹងអើផ្លូវឃើញណាលោកយាយឃើញខ្លះខ្លះទេហ្នឹងហើយរកផ្លូវសម្រាប់ខ្លួនយើងហើយរៀងខ្លួនផ្លូវមកម្នាក់ឯងទៅវិញម្នាក់ឯងមកមានគេបីគេពោទៅវិញត្រូវគេសែងអញ្ចឹងហើយលោកយាយអញ្ចឹងខំប្រឹងប្រតិបត្តិទាំងអស់គ្នាណាហើយស្រឡាញ់មើលទៅមិននិយាយថាម៉េចទេលោកយាយមានតែផ្នែកវិបស្សនាតរៈយើងទេសបោចាស់ចាស់នោះហើយសបោយាយស្លៀកសពាក់សបើខាងបរិយ័តទេធွာវិញយើងមិនមែនថានិយាយតិចទៀននេះទេគេហ៊ានលះបង់ដូចយើងទេ
បើនិយាយពីសំសល់វិញសំតែធំតែសល់8ហ្នឹងមិនសូវសបោផងណាគេមិនហ៊ានកោសក់គេមិនហ៊ានស្លៀកសពាក់សអីទេអត់ប៉ុន្តែយើងនេះទៅដល់ស្រួលលះបង់ដល់ស្រួលណាយីណាហើយមើលទៅសឲ្យភ្លឹងស្អាតស្អាតល្អនិយាយចាស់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 ឲ្យនៅស្អាតស្អាតទៀតហ្នឹងអូយពណ៌ពណ៌ហ្នឹងវាជាពណ៌បរិសុទ្ធណាលោកយាយណាណាស្អាតល្អមើលទៅអាត្មាឃើញបានបានឲ្យក្រហមហើយអ៊ីសោមានតែក្រហមហើយអ៊ីសោមកទៅស្អាតណាស្អាតមើលទៅដូចលោកយាយលោកតាចុះពីឋានសួគ៌មកកាន់មនុស្សលោកអញ្ចឹងណាបានបាតទៅមើលជីជួឲ្យត្រង់ផ្លឹងទៅស្អាតណាលោកយាយចាំមើលចាប់កម្មវិធីថ្ងៃណាដែលធ្វើនេះហើយចាំមើលលោកយាយមើលវីដេអូវិញបានឃើញអូអស្ចារ្យណាស់ណោះបនផនយើងការប្រតិបត្តិស្អាតមែនលោកយាយណាស្អាតគួរជាទីជ្រះថ្លាអញ្ចឹងហើយបាទអាត្មាថាត្រូវសង្រួមទាំងអស់គ្នាណាទាំងអស់គ្នាឥឡូវយើងផ្សាយមេត្តាបន្តិចទៅឲ្យដាក់ចង្ក្រមហើយយើងបានព្រះតេជៈហើយទៅកាន់ប្រទីកន្លែងរៀងរៀងខ្លួនអាកាសតថាចពុមមន្តាទេវានេគាមហន្តកាបញ្ញាំងតន្តចរងរាកានអាកាសន្តាចពុមមន្តាទេវានេគាមហន្តកាបញ្ញាំងណោអនុមោតន្តចរងរាកានសត្តាចពុមមន្តាទេវានេគាមហន្តកាបញ្ញាំងណោអនុមោតន្តចរងរាកានតញ្ញាតយោចពុមមន្តាទេវានេគាមហន្តកាបញ្ញាំងណោអនុមោតន្តចរងរាកានតបានិណោអាកាសន្តាចពុមមន្តាទេវាណោអនុមោតន្តចរងរាកានតណោសាទិសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសັນដែលដល់ហើយនៅភ័យសូមឲ្យជាសັນបានភ័យទៅដែលដល់ហើយនៅឲ្យជាសັນបានសេចក្តីសោមទៅហងតេជៈខ្ញុំសាងសម្បត្តិសម្អាងអង្គវិជារួចពេលតកាឆ្លងដល់ត្រៃមហាពលគឺណពៀនគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពេលសិលនឹងទៀនកំណត់ខ្ញុំកើតជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចាំគួរទៅដល់មេត្តាបៃតាគុណគ្រូបជាយាចាគុណញាតិកាជីដូនជីតារស់នៅក្តីណាលំសាធុសាធុព្រះករណាព្រះធម៌ទាំងស្នាភ្លឺថ្លាក្រៃបានស្ដាំបានយល់
ះធរពីរំព្រោះប្រាំច្បាស់ព្រះធរភ្លឺនឹងឆ្នាំងងងឹតកំចាន់អង្វិជាមីរួមរិតអមរុងជីវិតបិណ្ឌត្រាំត្រៃ